ខ្ញុំជំរាបសួរបងប្អូនជនរំភាសាផងដែរសម្រាប់ការផ្សាយថ្ងៃនេះពួកខ្ញុំនឹងធ្វើការផ្សាយបទទេពតន្ត្រីបន្តការពីម្សិលមិញដោយបានធ្វើការបញ្ជាក់នៅក្នុងភេកសេនទិសនាសន្តិភាពទីក្រុងប៉ារីបទទេពតន្ត្រីដែលត្រូវជជែកបន្តថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹង ការអនុវត្តរបស់អ៊ុនតៈនៅក្នុងការដកកងកម្លាំងការឈប់អាញ់គ្នានឹងវិធានការពាក់ព័ន្ធដោយសារតែពួកខ្ញុំអត់តន់ដល់កន្លែងនៅឡើយអាច4 5នាទីទៀតអាចទៅដល់កន្លែងហើយអាចធ្វើការអង្គុយធ្វើការផ្សាយនៅពេលល្ងាចនេះបានហើយក៏ប៉ុន្តែយ៉ាងណាបងប្អូនជំនួសវិសាអាចសេជជិសំណួរបន្តបន្តដើម្បីបានជួយជែកគ្នាអាច ជួយឆ្ល ্লাই ផងដែរសំនើខំមិនណាដែរជាសំនួរអាចឆ្ល ্লাই ឆ្លងគ្នាបែបនេះក៏បានដែរសម្រាប់ចំណុចល្ងាចទងងាចពួកខ្ញុំធ្វើការបកស្រាយជាទូទៅដូចនេះបងប្អូនជារួមពិសារអាចសួរសំនួរលក្ខណៈទូទៅថាយកមកជជែកបានពេលល្ងាច2ម៉ោងនេះគឺអាចបងប្អូនសរសេរជាសំនួរឲ្យ ពេលព្រឹកព្រឹកពួកខ្ញុំធ្វើការផ្សាយដែរគឺម៉ោង7កន្លះម៉ោង8កន្លះពេលព្រឹកគឺជាការផ្សាយជាការបកស្រាយពាក្យនិងខ្លឹមសារក្នុងកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសហើយហើយធ្វើការបកស្រាយដល់ទំព័រ271ត្រង់ចំណុចទូនិតិកតាប់កិច្ចរបស់កម្ពុជាដូច្នេះមួយថ្ងៃមានការផ្សាយផ្ទាល់2ដង ដែលពេលព្រឹកគឺជាការបកស្រាយពាក្យនឹងឃ្លាពេលល្ងាចគឺជាលក្ខណៈទូទៅដែលមានការភ្ជាប់ជាមួយនឹងប្រធានបတ်ផ្សេងផ្សេងហើយថ្ងៃនេះថ្ងៃនេះគឺជាថ្ងៃទី6ដល់ដែលពុកខ្ញុំនឹងធ្វើការជជែកក្នុងកិច្ចប្រោមព្រៀងនេះទាញរហូតដល់ថ្ងៃ23តុលា ដោយសារខែនេះគឺខែតុលាហើយថ្ងៃទី6ខែតុលាឆ្នាំ2020ហើយថ្ងៃចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងនេះគឺ23ដុល្លារ1991ដូច្នេះពុកខ្ញុំនឹងធ្វើការបកស្រាយម្ដងមួយដំណាក់កាលម្ដងមួយដំណាក់កាលនៅក្នុងថ្ងៃនេះបន្តការបកស្រាយនៅក្នុងឧបសម្ព័ន្ធទី2 mosta men ពុកខ្ញុំបានបច្ច័យរឿងការដកកងកម្លាំងរបស់អ៊ុនតាកត្រង់មិត្ត្រាទី1គឺរឿងបញ្ឈប់សង្គ្រាមភ្លៀមភ្លៀមមិត្ត្រាទី2គឺពាក់ព័ន្ធជាមួយនឹងការមាននៅក្រមការងារយុទ្ធាចម្រោះដែលយើងហៅថាជាតុលាការនៅក្នុងកន្លែងក្នុងការធ្វើការស៊ើបអង្កេតរាល់ភៀបមិនប្រក្រតីនានាដែលត្រូវអនុវត្តនៅក្នុងដំណាក់កាលអន្តរការ al និងការអនុវត្តនៅការដកកងកម្លាំងនឹងឯង ត្រានេះគឺវីដេអូភាគទី1148ដែលជាសំណួរចម្លើយតើអន្តរាគមន៍មានសមត្ថភាពដកកងកម្លាំងបរទេសនឹងជំនួយយោធាបរទេសគ្រប់ប្រភេទបានដោយរបៀបណាសូមសូមផ្កាទៀត ចប់នៅទីតាំងនៃការផ្សាយបន្តិចអញ្ចឹងបងប្អូនអាចសេជាសំណួរបណ្ដើបណ្ដើហើយសម្រាប់បងប្អូនដែលចង់បានជីកផ្សើកិច្ចប្រូមិសិនផលិតផលទីក្រុងបារីនេះអាចដាក់លេខទូរស័ព្ទដាក់នៅទីតាំងដើម្បីបានយកទៅជជែកពិភាក្សាគ្នាយកទៅអានផងដែរណ៎អញ្ចឹងខ្ញុំពួកខ្ញុំអាចនៅនេះ4 10នាទីទៀតណាបាទរកជួបជាមួយបងកូននិយាយជាមួយបងណា អ្ហចំនួនមិសានេះជាវត្តមិញវត្តអីគេនេះវត្តពូអីគេពូអីមិនដឹងទេផ្លិចឆៃវត្តពូអីនេះពូពុកខ្ញុំក៏មិននៅទីនេះយូរប្រហែលដែរណាចំនួនមិសាអញ្ចឹងមានតែយើងធ្វើបែបនេះទៅយើងអាចដាក់ក្នុងកោមយើងឈរទៅនេះចាអញ្ចឹងយើងចាប់ដើមបន្តិចជាការផ្សាយ ព្រោះខ្ញុំដោយសារតែមានណាត់ជាមួយនឹងបងម្នាក់ទៀតដែលជាអ្នកមើលកិច្ចពុំពៀងដែរថ្ងៃនេះអញ្ចឹងខ្លាចអត់បានជួបគាត់ព្រោះខ្វៀងគ្នាម្ដងជាពីរដងហើយអញ្ចឹងដើម្បីកុំឲ្យខ្វៀងមានតែវិធីសាស្ត្រនេះទេថ្ងៃហ្នឹងតម្លៃនៅផ្ទះគាត់អឺលំអនកាយវាចាចិត្តសុំថ្វាយបង្គំព្រះរតនត្រ័យណាសុំបានលឺបន្តិច nah bah eh ni mol alow nih chain pii kampong cham chain pii kampong cham mok dol mok dol madom kien khliang mok dol madom kien khliang na eng chong avai de puok khom ning chai romleik ne chomnaet nih chumnuom vesa pe da yeung thveu kaich ka ngie songkum thveu kaich ka ngie cheat keu chomnaet da samkhan da chumnuom vesa ko dae picharana keu ti muoy yok chbap cheat ning chbap antara cheat dae choa pe pwan te ning កម្ពុជាជាជាប់ពពន់នឹងប្រជាជាតិខ្មែរនឹងរក្សាឲ្យជាប់ចេះច្បាប់អីក៏ដោយមិនថាច្បាប់តែកំពុងតែអពវត្តនៅភូមិឃុំរបស់យើងច្បាប់ដែលតេតិនតឹងដីធ្លីច្បាប់ដែលតេតិនតឹងអន្តរប្រទេសអីក៏ដោយយើងព្យាយាមសិក្សាឆ្វេងយល់តាមលັດធិបมันអាចចេះគ្រប់យ៉ាងទេมันเหมือนយើងរៀនដើម្បីធ្វើមីធីវីទេ ឯបបាត់ធ្វើមេតវិកក៏ល្អដែរហើយបើខំប្រឹងទៀតណាតែក្នុងនាមជាពរដ្ឋហ្នឹងយើងចេះច្បាប់យើងចេះដឹងយល់អំពីច្បាប់ហ្នឹងទៅវាស្រួលពេលដែលមានបកគលណាមករំលោភច្បាប់ហ្នឹងយើងដឹងហើយបើមិនបើយើងដឹងយើងចេះយើងយល់យើងដឹងអំពីក្បួនប្រដੰតវ៉ាជាដើមទី2គឺសិលសមាធិនិងបញ្ញាដូចជាមានកាណីជេកាណីម៉ាស៊ីនកាណីខ្មោចកាណីដែលមករំខានដើម្បីឲ្យចិត្តរបស់ជំនួមវិសានហ្នឹងគឺបាត់បង់ធ្វើឲ្យចិត្តជំនួមវិសានហ្នឹងរ ព្យាយាមទៅប្រើប្រាស់ពេលវេលាទៅលើបកគលនិងបាក់និងក្រុមនឹងនៅនឹងការនយោបាយនឹងដែលធ្វើឲ្យបាត់បង់នៅភាពជាខ្លួនអៃភាពជាម្ចាស់ការតោះបើអ៊ីនធឺណិតមិនសូវល្អអីចាំជួយប្រាប់ផងណាជំនួសវិសាព្រោះអាចនឹងឥឡូវនៅទីនេះកំពុងភ្លៀងដែរនៅទីនេះកំពុងភ្លៀងរលឹមហើយពូកខ្ញុំនឹងអាចច្រឡាត់ម្ដងជាពីរដងដែរប្រសិនបើមានភ្លៀងរលឹមច្រើនអញ្ចឹង អឺបន្តិចទៀតពួកខ្ញុំនឹងអាចផ្លាស់ប្តូរទីកន្លែងដែរមិននៅទីនេះយូរទេដោយសារតែមានណាត់ជាមួយនឹងបងមេញនៅឯនៅម្ដុំម្ដុំនេះអញ្ចឹងខ្ញុំសូមបន្តនៅអឺប្រធានបတ်ដែលត្រូវទៅជែកគ្នាថ្ងៃនេះ ថ្ងៃនេះគឺជាវីដេអូភាគទី1148ប្រធានបទដែលត្រូវធ្វើការបកស្រាយនោះគឺកត្តាបក្កិចរបស់អូនតាកក្នុងការដកកងកម្លាំងនិងជំនួយយោធាបរទេសថ្ងៃនេះគឺជាថ្ងៃអង្គា4ខែអាសត់ឆ្នាំជូតឆាត់វាស័កពុទ្ធសករាជ2564 ត្រូវជាថ្ងៃទី6ខែតុលាឆ្នាំ2020ធ្វើកັບផ្សាយពីម៉ោង5:00ម៉ោង7:00តទៅសម្រាប់បងប្អូនជនរួមជាតិក្នុងប្រទេសកម្ពុជាក្រៅប្រទេសកម្ពុជា បើចង់បានសិភាពកិច្ចប្រព្រឹត្តសន្តិភាពទីក្រុងប៉ារីសពីព្រោះខ្ញុំអាចដាក់លេខទូរស័ព្ទនិងធ្វើការបញ្ជានៅទីតាំងផងដែរការបញ្ជានៅទីតាំងនេះបងប្អូនគ្រាន់តែបញ្ជាថាប៉ះសិនបើនៅពូសាត់ដាក់លេខទូរស័ព្ទដាក់ខេត្តពូសាត់មកស្រួលបងប្អូននៅពូសាត់គាត់បានទំនិញតំណងឬក៏ពូខ្ញុំឲ្យលេខខាងពូសាត់តំណងតំណងទៅផ្ទាល់តែម្ដងក្រៅប្រទេសក៏ដោយក្នុងប្រទេសក៏ដោយ ពួកខ្ញុំកំពុងតែមានអាវកិច្ចប្រំពរ sanitize ទីក្រុងប៉ារីដោយខ្ញុំកំពុងពាក់នេះគឺជាអាវកិច្ចប្រំពរ sanitize ទីក្រុងប៉ារីពណ៌ខ្មៅពួកខ្ញុំមានអាវកោមូលពណ៌ខ្មៅនិងពណ៌សដែលអឺពួកខ្ញុំបានរៀបចំធ្វើប្រមាណ100អាវដែរបើបងប្អូនណាចង់បានអាវកិច្ចប្រំពរនេះពាក់អាវនេះគឺជាការសម្គាល់គ្នាពាក់អាវនេះក៏វិជាការកំណត់ចំណាំដែរពួកយើងគឺជាអ្នកដែលយកច្បាប់ ជួយចែករឿងច្បាប់រំលឹកខ្លួនឯងតែមិនមែនជាអត្ថាភិបសម្រាប់ឲ្យបងប្អូនជំនួសភាសាថាពាក្យអាននឹងទេហើយនឹងការកែច្នៃស៊ិញៗទៀតបើបងប្អូនអាចជួយកែច្នៃយកចង់យក logo មួយនេះយកទៅ print ខ្លួនឯងអាចយកពីពួកខ្ញុំបានដែរណាយកទៅ print លិខិតសំភារៈស៊ិញៗឬក៏បងប្អូនច្នៃទៅជាសំភារៈអីផ្សេងៗជាពិសេសគឺការយកអាសចេញពីកិច្ចប្រំរែងសន្តិភាពទីក្រុងប៉ារីខ្ញុំឧទាហរណ៍ដូចជាអាសថា អធិបតាយភាពអភិជាក្រភិបបូរណភិបឯកិរិភិបជាដើមសុទ្ធតែជាពាកមេសុទ្ធតែជាប្រលឹងរបស់កម្ពុជាដូច្នេះថ្ងៃនេះបន្តធ្វើការបោកស្រ ாய் ទៀតផងដែរគឺបងសាលីសាលីលុំឡាលុំចង់បាន ស <zanim> <laughs> <that> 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 ិភៅឬក៏អាយឺតអាចដាក់នៅលេខទូរស័ព្ទទំនាក់ទំនងនៅទីនេះដូច្នេះពុកខ្ញុំនឹងធ្វើការបកស្រាយបន្តទៀតហើយទាក់ទងជាមួយនឹងទួនទីកតាបកិច្ចរបស់អ៊ុនតៈរឿងដកកងកម្លាំងការជប់អាញ់គ្នានិងវិធីនៃការពពាន់សូមសង្ខេបម្សិលមិញបន្តិចឲ្យបងប្អូនមានសម្ដួរសូមបន្តសរសេរសំណួរណាសង្ខេបម្សិលមិញថាតើអ៊ុនតៈតើអ៊ុនតៈអាចជួយ ដកកងកម្លាំងយូធាជំនួយយូធាបរទេសចេញពីកម្ពុជាបានដោយរបៀបណាមានវិធីសាស្ត្រយុទ្ធសាស្ត្រយុទ្ធវិធីអីតែអន្តរាអាចជួយដកកងកម្លាំងកងតបយួនជំនួយយូធាយួនសូវៀតចិនអាមេរិកខាងបារាំងចក្រភពអង់គ្លេសបរទេសនានាផ្សេងទៀតនៅក្នុងការដែលទៅតែធ្វើហើយចំណែកដែលខ្ញុំអាចសង្ខេបបានឲ្យលូវគឺតាក់ទិនតឹងរបៀបនៃការរៀបចំស្រុកទី តតោអុនតមានអាទិភាពវៃចំណែកដែលសំខាន់សំខាន់ជាងកូននេះណាចាំឲ្យសុភីជួយបញ្ជាក់ជាសង្ខេបចោះខ្ញុំទៅជម្រាបលោកឪបន្តិចសិនណាបពន់ជំនុំភាសាត្រង់ឧបសម្ពន្ធទី2គឺជាទុនទីកតតប្រកិច្ចដែលត្រូវអនុវត្ត ការដកកងកម្លាំងការចូលបាញ់គ្នានិងវិធីនៃការប្រពន្ធដកកងកម្លាំងយោធានិងជំនួយយោធាការដកកងកម្លាំងយោធានេះគឺទី១ដកកងកម្លាំងយោធារបស់បរទេស គ្រប់ប្រភេទទាំងអស់ទី2គឺតកតងជាមួយនឹងសំប្រយយោធាហើយក៏ដូចជាការមិនអោយមានការវល់ត្រឡប់នៅក្នុងការបដលជំនួយឧបធម្មជាសំប្រយយោធាជាជំនួយយោធាជាកងកម្លាំងយោធាជាទីប្រឹក្សានយោបាយជាក្បួនជារូបមន្តនៅក្នុងការដឹកនាំនយោបាយជាដើមគឺមិនអោយមានការបដលឧបធម្មដល់ភាគីខ្មែរទៀតនោះទេនៅត្រង់ឧបសម្ពន្ធទី2នេះ សូមបងប្អូនមើលនៅម িত্র ាទី1ពាក្យប៉ុនជាមួយនឹងជាការសង្ខេបក្នុងម িত্র ាទី1គឺជាការឈប់បាញ់ការឈប់ធ្វើសង្គ្រាមភ្លាមភ្លាមការចុះហត្ថលេខាថ្ងៃ23ខែតុលាឆ្នាំ1991ចុះហត្ថលេខាចុះហត្ថលេខាភ្លាមគឺ ត្រូវតែមានការឈប់បាញ់ឈប់ធ្វើសង្គ្រាមឈប់វៀតទីរបស់ភាគីខ្មែរទាំងអស់ដូច្នេះហើយនៅក្នុងការឈប់បាញ់ឈប់ធ្វើសង្គ្រាមភ្លាមៗចាប់តាំងពីថ្ងៃចុងហត្ថលេខា23តុលា1991នេះគឺអគ្គលេខាធិការអង្គការសហប្រជាជាតិនិងយូណាមិកក្រមបេសកជនពិសេសគឺជាអ្នករៀបចំធ្វើការអនុវត្ត ព្រោះអុនតាក់គឺអត់បានតวนមកដល់កម្ពុជាភ្លាមភ្លាមហើយធ្វើការអនុវត្តទេនេះជាការសង្ខេបក្នុងមេត្រាទី1ដែលបងប្អូនអាចធ្វើការអានលំអិតខ្លួនឯងចោះរឿងដែលភិយគីខ្មែរត្រូវតែចូលបាញ់ត្រូវតែចូលវាទីត្រូវតែចូលធ្វើសង្គ្រាមជាដើម មេត្រាទី2គឺជាក្រមប្រព័ន្ធក្រមយោធាឬក៏គេហៅថាប្រព័ន្ធទំអ្នកតំនងក្រមយោធាចម្រុះមេត្រា2គឺជាក្រមតំនាក់តំនងយោធាចម្រុះនេះ គឺជាតុលាការនៅក្នុងកន្លែងជាក្រុមដែលសុទ្ធតែកើតចាញ់អំពីអឧត្តមអាសន័យឬក៏គេហៅថាជាមេតបកំពូលកំពូលដែលត្រូវបង្កើតជាក្រុមមួយនឹងគឺក្រុមប្រព័ន្ធតំណាក់តំណងយោធាចម្រុះដើម្បីធ្វើការសើបអង្កេតដើម្បីធ្វើការត្រួតពិនិត្យដើម្បីធ្វើការតាមដាននៅកាអនុវត្ត ក្នុងការដកកងកម្លាំងការជួយអញ្ជើញគ្នានឹងវិធីការពាក់ព័ន្ធទាំងអស់គឺគេធ្វើការស៊ើបអង្កេតគេធ្វើការត្រួតពិនិត្យគេធ្វើការតាមដានហើយក្រុមនេះក្នុងម িত্র ាពីនេះក៏ជាក្រុម ក៏ទីក្រមដែលគេចាប់ផ្ដើមទទួលយកនៅករណីនៅក្នុងការប្តឹងនីនីរាល់កាអនុវត្តកាដកកងកំឡាំងកាឈប់អាញ់គ្នានេះនឹងគឺត្រូវទទួលយកករណីក្នុងការប្តឹងឧទាហរណ៍ថាមានភាកីខ្មែរប្តឹងថាมันមានកាដកកងកំឡាំងឬក៏ប្តឹងថាអនុវត្តมันត្រឹមត្រូវទេអញ្ចឹងក្រមទំនិកតំនងយោធាចម្រោះនឹងហៃគឺជាក្រមទទួលយកករណីប្រៀបបានដូចជាតឡាកាអញ្ចឹង បន្ទាប់បន្ទាប់មកទៀតគឺត្រូវតែមានការស៊ើបអង្កេតនិងមានការសិក្សាស្រាវជ្រាវរោគនៅដំណោះស្រាយរោគនៅវិធានការឬក៏ស្រាយរល់អអ្វីដែលបានកើតឡើងជាបញ្ហាបងប្អូនអានលំអិតខ្លួនឯងពុកខ្ញុំត្រឹមតែធ្វើការសង្ខេបតែម្សិលមិញគឺជាវីដេអូដែលពុកខ្ញុំបានបញ្ជាក់លំអិតដែលជាចំណុចគោលគោលទាំងមេត្រាទី1មេត្រា2ក្នុងអបសម្ព័ន្ធទី2នេះអាចមើលវីដេអូម្សិលមិញបាន តេតតងជាមួយនឹងមេត្រា3គឺជាមេត្រាដែលប្រមូលនៅកងកម្លាំងយោធាសំប្រយោទ្យយោធានឹងជំនួយយោធានៅក្នុងការអនុវត្តនៅក្នុងមេត្រា3នេះគឺអគ្គលេខាធិការអង្គការសហប្រជាជាតិនិងក្រមពេស្កជនពិសេសយូណាមិកគាត់គឺជាអ្នករៀបចំនៅការប្រមូលជាព័ត៌មានទាំងឡាយគឺព័ត៌មានពាក់ព័ន្ធជាមួយនឹងកងកម្លាំងយោធា ឬកគេហៅថាសំភិរៈយោធាសំភិរៈយោធាគឺសម្ដៅទៅដល់ក្របបែកគ្រោលំសាវអាវុធគ្រឿងផ្ទុះនានាកំភ្លើងក្របកំភ្លើងក៏ដូចជាសម្ដៅទៅដល់ចំណីអាហារសម្ដៅទៅដល់ទឹកសម្ដៅទៅដល់ថ្នាំពេទ្យឲ្យតែជាសំភិរៈដើម្បីធ្វើសង្គ្រាមយោធាគឺជារឿងដែលត្រូវតែគេត្រូវតែរៀបចំឲ្យប៉ុន្តែបើយោធាអត់មានអវ័យហូប អាចនៅធ្វើសង្គ្រាមបានទៀតទេបើយោធារបੂសអត់មានធនក្នុងការព្យាបាលយោធានឹងអាចរស់បន្តទៀតទ្រាំបាននៅក្នុងការធ្វើសង្គ្រាមទេដូច្នេះម িত্র ាទី3គឺជាម িত্র ាដែលមានការប្រមូលកងកម្លាំងរាប់កងកម្លាំងតែវិធីសាស្ត្រនៅក្នុងការប្រមូលនិងក្នុងការរាប់កងកម្លាំងនោះគឺអគ្គលេខាធិការអង្គការសហពជាជាតិនិងក្រុមបេសកជនពិសេសយូណាមិច គាត់ត្រូវប្រមូលព័ត៌មានយកចាញ់ពីភៀគីខ្មែរទាំង4ភៀគីព័ត៌មាននៃកងកម្លាំងភៀគីខ្មែរនីមួយៗត្រូវស៊ើបព័ត៌មានត្រូវផ្ដាល់ព័ត៌មានពីរឿងកងកម្លាំងដែលភៀគីខ្មែរនីមួយៗមានឬក៏ដែលភៀគីខ្មែរនីមួយៗកាន់កាប់សំភារៈយោធាជាក្របបែករំសេវ ក៏ភ្នាក់ងារគិលការត្រូវតែផ្ដាល់ព័ត៌មាននឹងអោយទៅអ៊ុនតាអោយទៅអគ្គលេខាធិការអង្គការសហបជាជាតិអោយទៅក្រមពេស្កជនពិសេសដើម្បីរៀបចំធ្វើការដកធ្វើការប្រមូលនៅកងកម្លាំងសូមបញ្ជាក់មួយនៅក្នុងមិត្រាទី3នេះអគ្គលេខាធិការអង្គការសហបជាជាតិនឹងក្រមពេស្កជនពិសេសគាត់ជាអ្នក រៀបចំភ្នាក់ងារអតွានដកភ្លៀមអតွានរំសាយកងកម្លាំងអតွានដកនៅសំប្រិយយុធារៀបចំប្រមូលសំប្រិយយុធាចម្ឌួយុធាក្របបែកក្រំសេរដែលភេកីខ្មែរមានទីតាំងក្នុងតំបន់នានាទេប៉ុន្តែគឺអគ្គលេខាធិការអង្គការសហបតិជាតិជាមួយនឹងក្រមពេស្កជនពិសេសយូណាមិច គឺជាអ្នកប្រមូលព័ត៌មានការប្រមូលព័ត៌មានបានហើយអគ្គលេខាធិការองค์การសាភជីជាតិក៏ដូចជាក្រមបេសកជនពិសេសគាត់នឹងធ្វើការបង្កើតជាផ្នែកនការបង្កើតជាផ្នែកការថាត្រូវដកប្រហែលថ្ងៃត្រូវរំសាយដោយរបៀបណាណាខ្លះធ្វើផ្នែកនការរងចំរហូតដល់អ៊ុនតៈដែលអ៊ុនតៈនេះគឺគាត់មានខាងផ្នែកយោធា មានខាងផ្នែកស៊ីវិលមានខាងក្រុមការងាររចនាសម្ព័ន្ធរបស់គេនឹងមកធ្វើការដកប անի ថាយកព័ត៌មានយកផែនការហ្នឹងឲ្យធ្វើការអនុវត្តនេះគឺជាចំណុចសង្ខេបបងប្អូនអាចធ្វើការអាននៅត្រង់បងប្អូនអាចធ្វើការអានសុំទោសបងប្អូនអាចស្ដាប់ឡើងវិញនៅវីដេអូដែលប្អូនខ្ញុំបានធ្វើមកសំញជាការកុសបញ្ជា នៅពាក្យកੁੰលឹះសំខាន់សំខាន់ដែលពុកខ្ញុំបានធ្វើការអាននៅក្នុងសៀវភៅផងដែលពុកខ្ញុំបានបញ្ជាក់កੁੰលឹះសំខាន់សំខាន់ផងថ្ងៃនេះគឺគ្រាន់តែជាការសង្ខេបបន្តិចត្រង់មេត្រាទី1មេត្រា2មេត្រា3ក្នុងអបិសម្ពន្ធទី2ដែលពុកខ្ញុំនឹងធ្វើការបកស្រាយភ្ជាប់ទៅមេត្រា4បន្តទៀតព្រោះប្រធានបတ်ថ្ងៃនេះគឺជាការបន្តពីម្សិលមិញទាក់ទងទូកនីតិកថាបកិច្ចរបស់អុនតាកក្នុងការដកកងកម្លាំង សុំទោសផងយូរបន្តិចត្រូវដល់ជួបលោកគូសោតស្ដាំមើលកិច្ចប្រុំព្រៀងដែរនៅវត្តលបងសំដែងសម្ណើយូរបន្តិចជំនូនរំភាសាសុំបញ្ជាក់ឃ្លាដែលខ្ញុំចង់សង្ខេបខ្ញុំមិនបានស្ដាប់សោភានីអីទេបណ្ដោយមានឃ្លាបីយ៉ាងដែលជំនូនរំភាសាព្យាយាមសិក្សាកន្លែងនេះព្រោះជាប្រលឹងនយោបាយជាតិហើយ បោអុនតៈធ្វើកិច្ចការងារនេះមិនបានសម្រាប់ទីកម្ពុជាអត់អាចជាកម្ពុជាដែលមានឯករាជ្យមានសន្តិសុខសន្តិភាពទេកលៈធម៌ជាងគេទីមួយនៅបងផតនាកៃប្រុសធ្វើខុនពេលដែលនិយាយអំពីចំណេះដកសំខាន់ថាអុនតៈធ្វើអីគឺអុនតៈត្រូវតែបំពេញកាតព្វកិច្ចនៅក្នុងការធ្វើការងារជាមួយនឹងក្រុមប្រឹក្សាជាតិជន់ខ្ពស់ជាដឹកខាត់ បាននេះថាអ៊ុនតាក់គឺជាកองរដ្ឋមួយ SNC ក្រុមប្រឹក្សាជាតិចន់ខ្ពស់ជាកองរដ្ឋមួយកងរដ្ឋទាំងពីរនេះត្រូវធ្វើការងាររួមគ្នាក្នុងទូទាំងដំណាក់កាលអន្តរជាតិប្រហែលកលិណាប្រហោងកលិណាខ្វះចន្លោះកលិណាកម្ពុជាកើតមកអត់គ្រប់ទេកើមកម្ពុជាកើតមកអត់គ្រប់បាននេះទេគេមក គឺភៀកគីខ្មែរនៅតែបន្តជ្រោះគ្នាចំនួននយោបាយនៅក្នុងប្រទេសខ្មែរនៅតែបន្តយួនចិនអាមេរិកកាំងនៅតែបន្តដាក់សម្ពាធគ្នាទៅវិញទៅមកដោយប្រើនយោបាយខ្មែរហើយខ្មែរដាក់នងខ្មែរចំនួនកៅៗនិងខ្លាយទៅជញ្ជនក្បត់ជាតិជាដារ៉ាប់មេដាក់នងខ្មែរមិនព្រឹមតែមិនបានបង្ហាញនៅឆានតៈស្នេហាជាតិបែរទៅជាត្រូវបានជាប់ចោលដោយមេដាក់នងខ្មែរមុនមុនអញ្ចឹង មេរាក់ណ옴សម័យសង្គមរនិយមត្រូវបានមេរាក់ណ옴សម័យសាធារណរដ្ឋចោទថាគឺជាពួកអាយងយួននិងអាយងចិនមេរាក់ណ옴សម័យលុនណុលត្រូវបានមេរាក់ណ옴សម័យ75 779 3ឆ្នាំ8ខែ20ថ្ងៃចោទមេរាក់ណ옴សម័យលុនណុលថាជាមេរាក់ណ옴ចក្រពត្តិអាមេរិកនិងយួនខាងត្បូងមេរាក់ណ옴3ឆ្នាំ8ខែ20ថ្ងៃត្រូវជាប់ចោទដោយក្រុមភៀគី7មករាថាគឺជាក្រុមដែលប្រឡាយពុយសាក្បត់ជាតិខ្មែរបំរើចិនបំរើអាមេរិក ជនរួមភៀសាចោះក្រុម7មករានៅពេលដែល9193មកដល់ការឆ្លោះទាស់តេងគ្នាភៀគីត្រីភៀគីរបស់លោកតាស៊ុនសានសម្ដេចសិនុនឹងរបស់លោកពលពតអង្គសីគីសផាន់ចោត7មករាថាជាពួកអាយងយួនគឺក្បត់ជាតិខ្មែរបំរើយួនបំរើបំរើសូវៀតឃើញការចោតប្រកាំងគ្នាទេ hay កੁੰលឹះដែលធ្វើឲ្យពួកគាត់ចោលប្រកាន់គ្នារហូតដល់ឥឡូវបើនៅតែបន្តឲ្យជំនួសភាសានៅតែបន្តលឺសូរនៅតែបន្តទៅចែកថាមានដំណំនេះស្នៃហាជាតិមានដំណំនោះក្បត់ជាតិជំនឿនេះអាចជាព្រោះតែអនតៈមិនអនុវត្តដំណាក់កាលអន្តរការជាមួយ SNC នឹងឲ្យទៅជាកងរដ្ឋទីទាំងពីរកੁੰលឹះទី2ម្សិលមិញដែលបងប្អូនឯងមិនបានស្ដាប់ណានេះគឺជាកੁੰលឹះសង្ខេបចំណុចដ៏សំខាន់គឺការរំសាយកងទ័ពខ្មែរគ្រប់ប្រភេទទាំងអស់ ដើម្បីបញ្ឈប់ការទៅទួយចំនួនយោធាពីយូនពីចិនពីសូវៀតពីអាមេរិកខាងពីពីចក្រភពអង់គ្លេសពីអបារាំងពីសម្ព័ន្ធអមិត្តនានារបស់ខ្លួនគឺការដែលភៀកគីក្កែមកទៅរួមសាយកងទ័ពដោយរៀបចំមេត្រាទីមួយដល់ទីបីដែលសហព័ន្ធសភាស្រូនបានបញ្ជាក់ }{|\text{ ដូចនេះ}}គឺជាចំណ ائد ដ៏សំខាន់នៅក្នុងការថែរក្សាស្ថិរភាពនយោបាយសន្តិសុខសន្តិភាពក្នុងសង្គមជាតិខ្មែរហើយមានតែអ៊ុនតាក់ទេដែលអាចដកកងកម្លាំងយោធាចំនួនយោធាបរទេស គ so ីព្វិសិះគឺបញ្ឈប់ចំនួនយោធាអរទេសមកដល់ភាកីខ្មែរ3ការសំខេបទី3នេះគឺពួកខ្ញុំនឹងជជែកគ្នាបន្តទៀតនៅក្នុងមាตราទី6មាตราទី7បន្តទៀតប៉ុន្តែចំណែកដ៏សំខាន់ដែលជនរួមប្រជាគួរតែធ្វើការពិចារណាមុននឹងបន្តស្ដាប់បន្តទៀតនៅអ្វីដែលពួកខ្ញុំកំពុងនិយាយគឺតេតិនទៅនឹងរបៀបនៃការរៀបចំឲ្យមានការអនុវត្តឲបានក្នុងការរៀបចំទីតាំងកន្លែងលាក់ នៅស្បៀងអាហាយុធាគ្រឿងផោះសភីយុធាហើយនឹងការបង្កើតនៅក្រមយុធាចម្រុះដែលជាកលលឹះដ៏សំខាន់ហៅថាតុលាការនឹងកន្លែងបើកងតួបលោកហ៊ុនសែនអត់ដាក់អាវុធចោះគេត្រូវដោះស្រាយយ៉ាងម៉េចបើកងតួបលោកពលពតអ៊ីស៊ីជាសម្ព័ន្ធអត់ដាក់អាវុធចោះគេត្រូវដោះស្រាយយ៉ាងម៉េចកងគ្រាប់ភៀកគីខ្មែរណាមួយមិនដាក់អាវុធចោះគេត្រូវដោះស្រាយបែបណាការចែកញែកកន្លែងនេះហើយដែលធ្វើឲ្យខ្មែរមានសន្តិសុខសន្តិភាពជាឥរនតែបើកន្លែងនេះមិនច្បាស់ទេជុំរ អត់មានតលាការទេឧទាហរណ៍ភាកីលោកពលពតអៀងស៊ីខៀសំផនលោកតាស៊ឹមសានប្តឹងថាយូនដកចាញ់កៅមិនដកចាញ់កងគបចោះបើអូនតាអត់ដោះស្រាយវិបត្តនឹងនៅនឹងកន្លែងតារឿងអអ្វីកើតឡើងពេលដែលលោកខៀវសំផនដកខ្លួនចេញមិនចូលរួមក្នុងការតិចជិច្ចវិនិច្ឆ័យរឿងកិច្ចពង្រឹងសន្តិភាពកូពីឆ្នាំ92ពេលដែលកងគបរបស់ពលពតអៀងស៊ីខៀសំផនដុសលកងគបរបស់លោកហ៊ុនតានខៀស៊ីមហេនដុនដុសលហេតុអអ្វីទៅរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវតកើត ឯកជននួនភាសាអាចឆ្លូដែរថាឲ្យចប់បើនៅតែអញ្ចឹងមិនក៏នៅរៀបចំចំចង់ម៉ោងនៅបញ្ជាបើខ្ញុំចាំបើចាំមិនទាន់ស្្អែកនៅបញ្ជាទៀតហេតុអីបានជាបើអនុវត្តមិនបានត្រឹមត្រង់ហើយនៅតែបន្តអនុវត្តពួកខ្ញុំនឹងធ្វើការញែកជូនជំនួនភាសាឥឡូវសូមបន្តនៅចំណែកដ៏សំខាន់នៅមេត្តាទី5និងមេត្តាទី4មេត្តាទីមេត្តាទី4 បន្តទៀតបងប្អូនជាជនរួមភាសាមុននឹងចូលដល់មេរៀនទី4ខ្ញុំសូមមើល comment ឬកំណត់នេះគឺជាវេទិកាសំណួរចម្លើយពួកខ្ញុំចង់ទុកពាវលីឲ្យសួរឲ្យច្រើនព្រោះពួកខ្ញុំត្រូវធ្វើរហូតដល់ថ្ងៃ23តុល្លារ9 2020អញ្ចឹងកលក្ខនីមួយៗចំណែកណាដែលជនរួមភាសាស្ដាប់មិនតន់សូមសួរឬក៏មានកំណត់អីល្អជាងនឹងប្រសិទ្ធជាងនឹងឬក៏ពួកខ្ញុំខ្វះចន្លោះកន្លែងណាអញ្ជើញសួរមកអញ្ជើញប្រាប់កំណត់មកណាតោះសូមអញ្ជើញបងសំបត្តិ បងបានសួរតើខ្មែរគួរតែប្រើច្បាប់ឬច្បាប់អន្តរជាតិ23ដុល្លារសំណូននេះពួកខ្ញុំមិនពិបាកក្នុងការឆ្លើយទេប៉ុន្តែបបងខ្លួនឯងចង់ដឹងថាកម្ពុជាគួរប្រើឬត្រូវតែប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991 តើបងមានចេះខ្លឹមសារក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឬបបងថាខ្មែរគឺត្រូវប្រើច្បាស់ផ្សេងក្នុងការថែរក្សាក្នុងការការពារនយោបាយបូរណភាពប្រជាពលរដ្ឋអังกฤษអង្គភាពជាតិជាដើម គាត់ជំណួរដោយគ្នាតើបងបានចេះច្បាប់នោះហើយឬនៅបើពួកខ្ញុំថាខ្មែរត្រូវតែប្រៅច្បាប់នឹងស្រាប់តែបងអត់ចេះច្បាប់នឹងផងជាងតើជជែកឬក៏ចំណុចដែលបងលើកមកនេះតើពួកយើងចំណាញ់ទាំងសងខាងឬបងបានត្រឹមតែលឺជាពាក្យដើមមានដូច្នេះខ្ញុំមានគុណណិតមួយ ប្រាសិនបើចង់ដឹងថាកម្ពុជាគួរតែឬក៏ត្រូវតែប្រើច្បាប់នេះឬក៏អត់សូមអានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលមាន4កិច្ចព្រមព្រៀងសំខាន់សំខាន់កិច្ចព្រមព្រៀងចុងក្រោយកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាកិច្ចព្រមព្រៀងតេទិនតឹងអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិនៃកម្ពុជាក៏ដូចជាសក្តិលែងការស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញ បងនុកនិមចង់បានសៀវភៅអកុសលណាស់ដែលបានសរសេរលេខទូរស័ព្ទអម្បាញ់មិញគឺបងម្នាក់ដែលគាត់សួរហ្នឹងគឺបងសម្បត្តិណាស់បងសម្បត្តិដែលគាត់ទូរស័ព្ទខ្ញុំសូមមើលសិនគួរប្រើច្បាប់ឬក៏ប្រើអនឡាញជាតិ23ដុល្លារបងសម្បត្តិខ្ញុំសូមបន្ថែម3គំនិតជូនបងបងណាស់ ៣គំនិតជូនបងដែលបងសួរថាតើយើងគួរប្រើច្បាប់ប៉ះហើយឲ្យបងចង់សរសេរថាច្បាប់ជាតិឬក៏ច្បាប់អន្តរជាតិ23ដុល្លារ91បងអားប្រសិនបើបងសួរដូចថាតើបងអាចជួយប្រាប់ប្អូនថាតើបងចង់និយាយរឿងអីបងចង់និយាយរឿងទឹកដីបូរណភាពបាទនិយាយរឿងប្រមទ័នអានេះយើងប្រើច្បាប់ជាតិហើយណាបងបងសម្បត្តិ តែបើយើងបើបងគឺថាចង់ប្រើជាច្បាប់អន្តរជាតិលុះតែវាតេតឹងទៅនឹងជំនួសទាំង laina ដែលតេតឹងនឹងបូរណភាពអធិបតេយ្យភាពឯករាជឯកភាពជាតិរបស់កម្ពុជាដែលសសីនៅក្នុងកិច្ចពងពាងសន្តិភាពទីក្រុងប៉ារីនេះគឺជាចំណែកដ៏សំខាន់ទី1បងសម្បត្តិគឺមានសំណួរទី2ជាកំណត់ជូនតបងបងសម្បត្តិថាប្រើ23ដុល្លារ91នេះ ចុះដឹកនឹងសភាបញ្ជាដែរថាបងចេះឬនៅប៉ុន្តែខ្ញុំអត់ចង់ស៊ូបញ្ជាចេះរនៅទេបើយើងចង់បដិងឬក៏ចង់ប្រើថាតើយើងចេះចំណេះណាដែលកិច្ចព្រមរៀងដែលច្បាប់អន្តរជាតិនេះអាចយកទៅប្រើបានជាចំណុចខ្លាំងរបស់វានៅឧទាហរណ៍ឧទាហរណ៍តាក់ទងនឹងការបោះតង់របស់កងទ័ពបរទេសនៅលើទឹកដីខ្មែរ ឧបតិហោសង្ស័យតែមានកងទ័ពបរទេសកប់នៅក្នុងទឹកដីខ្មែរអញ្ចឹងយើងនេះតែជាម្ចាស់ប្រទេសនេះតើយើងបានដឹងអំពីចំណាយដ៏សំខាន់នៃការប៉ះពាល់ដល់អធិបតេយ្យភាពហើយនៅបើគេបញ្ចូលអភគមមកអភគមបាននិយាយថាគឺគេព្យាយាមឲ្យបង្កើតចលនាបាសបោណាមួយហើយគេជាអ្នកគ្រប់គ្រងបដល់អាវុធយុទ្ធភណ្ឌដូចមុន91អញ្ចឹងតើយើងបានដឹងរឿងនឹងអត់ថាវាកើតឡើងបែបណាអញ្ចឹងណា អញ្ចឹងការចែកដំណែងរបស់ពួកខ្ញុំនេះគឺអ្នកដែលស្ដាប់ប្រសិនបើមិនតន់យល់កិច្ចពុំពៀងសន្តិភាពទីកងបារីសំនួរដូចបងគឺសំនួរនឹងធួនណាស់ហើយធុនពួកខ្ញុំឆ្លើយតាមធុនដែរក៏ប៉ុន្តែលុះតាតែអ្វីដែលបងសួរគឺបងចេះបើបងមិនតន់ចេះទេពួកខ្ញុំឆ្លើយទៅបងនៅតែជឿឬក៏បងមិនជឿជាជឿទាំងមិនចេះជឿទាំងមិនយល់ឬក៏មិនជឿទាំងមិនចេះទាំងមិនយល់គឺស្មើនឹងបងអត់បានស្គាល់ខ្លួនឯង ចប់ណោះទី3ចុងក្រោយបងបើបងចង់ដឹងថាតើយើងអាចប្រើប្រាស់ច្បាប់អីប្រសិនបើយើងទៅចែកគ្នាអំពីការប្រើប្រាស់ច្បាប់ណាមួយដល់តែយើងដឹងអំពីសារៈប្រយោជន៍នៃការប្រើរឿងខ្លះគេអត់ប្រើប្រាស់ច្បាប់ជាទេគេប្រើប្រាស់ច្បាប់អនរជាតរឿងខ្លះគេអត់ប្រើប្រាស់ច្បាប់អនរជាតទេគេប្រើប្រាស់ច្បាប់ទៀតរឿងខ្លះត្រូវប្រើប្រាស់ទាំងពីរដូច្នេះសូមបងជួយបញ្ជាក់ថាតើបងចង់ទៅចែករឿងអីឲ្យប្រកាសណាប្រូសាវឌីមានសំណួរប្រូសាវឌីណា អឺជំសំណើជំនួសំណួរបងប្អូនជំនួយពិសាបន្តទៀតហើយបងប្អូនណាដែលមានជាសំណួរអាចបន្តសរសេរសំណួរអាចខុសពីប្រធានប័ត្រឬក៏ដូចមិនប្រធានប័ត្រសូមសរសេរនៅទីនេះដើម្បីបានជួយជែកពិភាក្សាគ្នាសូមអញ្ជើញមងតទៀតសម្រាប់បងប្អូនដែលចង់បានសៀវភៅកិច្ចប្រំពរៀងក៏ដូចជាចង់បាននៅឲ្យយឺតកិច្ចប្រំពរៀងសន្តិភពទីក្រុងប៉ារីហ្នឹងសូមណែនាំលេខទូរស័ព្ទនិងដាក់ទីតាំងភ្ជាប់ឲ្យពួកខ្ញុំបានដឹងផង ពេល pon ជាមួយនឹងអឺបងចម្រើនបងបានបញ្ជាក់ថាអ៊ុនតាអាចដកកងកម្លាំងបរទេសនឹងជំនួយយោធាបាននិយាយដោយឃ្លីថាពួកបរទេសទាំងអស់នោះបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចា៎ បងសវត្តហ្វាយដឺម៉ែនបងច្បាស់វិញហើយឬនៅឬក៏យ៉ាងណាដែរអាចសូមធ្វើការជួយបញ្ចាក់ផងព្រោះពុកខ្ញុំនៅក្រៅក្រុងដល់ឆ្នេះមិនដឹងសេវាច្បាស់ឬក៏មិនដឹងទៅបងប្អូនណាទទួលបានសំឡេងឬក៏មិនទទួលបានអាចធ្វើការបញ្ចាក់ផងបងក្លាសអ៊ុនតាក់បានជួយអ្វីខ្លះដល់កម្ពុជាលោកគ្រូបងក្លាសអ សំណួរនេះជាសំណួរដែលត្រូវបកស្រាយវិញណាស់បងហើយតើខ្ញុំគួតតែបកស្រាយអ្វីដែលឲ្យបងឆាប់យល់បំផុតនោះបងបងក្លាសសំណួរនឹងជាសំណួរដែលបកស្រាយមិនតិចទេពួកខ្ញុំបកស្រាយ1000 100 47ថ្ងៃហើយពួកខ្ញុំបកស្រាយមិនទាន់ចប់ផងអញ្ចឹងអញ្ចេះបងក្លាសខ្ញុំមានចម្លើយ4ជួនបងពិចារណាតើអូនតាក់ជួយខ្មែរអីខ្លះ តាអ៊ុនតៈបានធ្វើអ្វីខ្លះឲ្យខ្មែរណាបានធ្វើណាបានធ្វើអាមិនទាន់ធ្វើខ្ញុំអត់តន់និយាយទេហើយធ្វើបានល្អមិនទាន់បានល្អខ្ញុំអត់តន់ប្រាប់ទេគួរណែប្រាប់ថាបានធ្វើសិនចំណុចទី1ដែលអ៊ុនតៈបានធ្វើគឺអ៊ុនតៈបានមកដើម្បីរៀបចំកងទ័ពខ្មែររំសាយកងទ័ពខ្មែរឲ្យនឹងដកកងទ័ពបរទេសចេញពីកម្ពុជា តែកំទនសួរថាតើដកបានឬក៏មិនបានរំលាយបានប្រសិទ្ធភាពឬអត់ខ្ញុំអត់បានប្រាប់ទេតែបងសួរថាបានប្រហែលគឺគេជួយអីខ្លះអញ្ចឹងកិច្ចការងាររបស់គេគឺគេធ្វើលើនេះចំណុចទី2អុនតៈដែលមកធ្វើគឺបានមកធ្វើអបសម្ពន្ធទី3អបសម្ពន្ធទី3អំពីអបសម្ពន្ធទី3ចំណុច203 គឺពាក្យប៉ុនជាមួយនឹងការបោះឆ្នោតមាន6ចំណុចដែលអន្តៈគឺជាអ្នក រៀបចំដឹកនាំនៅក្នុងការបោះឆ្នោតក្នុងឧបសម្ពន្ធទី3នឹងមិនត្រឹមតែបញ្ជាអំពីក្បួននៃការបោះឆ្នោតដែលមានដែលត្រូវមានការរៀបចំនៅរូបមន្តការរៀបចំបែបបត់នេះនេះទេក៏បញ្ជាអំពីពោរដ្ឋខ្មែរជីជនពេកខ្លួននឹងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាត្រូវមានការវិលត្រឡប់មកវិញដោយសុវត្ថិភាពដោយនីតិវិធីដើម្បីចូលរួមឬមានដំណន់នយោបាយនឹងក្នុងឧបសម្ពន្ធទី3នឹងបងខ្លាសអអាចអានលំអិតខ្លួនអាយ បន្ថែមប្រសិនបើមានសភើបើអត់តនមានទេអាចដាក់លេខគ្រូសັບទៅអ្នកទំនោងនិងអាស័យឋានគឺក្នុងឧបសម្ព័ន្ធទី3បានបញ្ជាក់ពី4នៃការដឹកកំណាក់បកនយោបាយមុនចូលរួមក្នុងការបោះឆ្នោតត្រូវតែคลายខ្លួនទៅជាគណៈបកនយោបាយតាមបែបប្រជាធិបតេយ្យទើបអន្តរមានការរៀបចំទម្រង់បែបបទនីតិឲ្យបំពេញឲ្យចូលរួមក្នុងការបោះឆ្នោត តោះឥឡូវខ្ញុំខាងមិត្តគេបានរកកន្លែងឃើញហើយអញ្ចឹងខ្ញុំសូមឲ្យជួលរួមវិសាខ្ញុំសូមផ្លាស់ដូរកន្លែងផ្សាយបន្តិចណាដោយសារតែសន្យាជាមួយគាត់ហើយអត់ចង់ឲ្យក៏អត់ចង់ឲ្យខកទេអញ្ចឹងទៅឡាយនៅផ្ទះគាត់តែម្ដងទៅឡាយនៅផ្ទះគាត់ណាអញ្ចឹងជួលរួមវិសាខ្ញុំសូមបញ្ជាក់បន្តិចអំបញ្ញមិញគឺបញ្ជាក់ឲ្យថាអូនតាក់មកធ្វើចំណុចធំយ៉ាងគេទី1គឺមកដកកងទ័ពឬក៏រំសាយកងទ័ពខ្មែរ ហើយ um... នឹងដកកងទ័ពបរទេសចេញពីកម្ពុជាណាចឹងមកដកកងទ័ពបរទេសចេញពីកម្ពុជាហើយអ្វីដែលសុភាបាននិយាយអំពីវិញចំណុចទី2នោះគឺតាក់ទងទៅនឹងការរៀបចំការបោះឆ្នោតណាចាំបន្តិចខ្ញុំចូលឡានសិនมันបាននៅជាមួយនឹងវត្តប្រអង្គបានយូរទេព្រោះមានជាប់កន្លែងផ្សេងទៀតណាឆ្លៀកនេះជុំលោកសាมันអាចថា ចាំតដល់កន្លែងដែលត្រូវធ្វើធ្វើទេឲ្យតដល់ម៉ោងធ្វើធ្វើហើយចំណុចទី2អាមិញមិនថាចំណុចទី3គឺតាក់ទិនទៅនឹងការរៀបចំជនភៀសខ្លួនសំអញ្ជើញសភាបើពាក់ព័ន្ធនឹងការរៀបចំជនភៀសខ្លួនបងប្អូនជំនុំភាសាបងខ្លាសអជាដើមអាចធ្វើការអាចធ្វើការបាក់អាននៅក្នុងឧបសម្ពន្ធទី4ឧបសម្ពន្ធទី4រឿងជនភៀសខ្លួនគឺតំព័រ204ដល់តំព័រ206សូមបញ្ជាក់ម្ដងទៀត ត្រង់រឿងជនភៀសខ្លួននឹងជនផ្លាស់ព្រំដីកណ្ដាលកម្ពុជាគឺស្ថិតនៅក្នុងអបសម្ពន្ធទី4ទំព័រ204រហូតដល់ទំព័រ206រឿងជនភៀសខ្លួនមាន3ចំណុចធំធំហើយរឿងរៀបចំជនភៀសខ្លួននោះគឺត្រូវតែមានការរៀបចំឲ្យមានការវល់ត្រឡប់មកវិញដោយនីតិវិធីបានណេថាដោយស្របជ្បាប់

ដែល like UNHCR គឺអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនត្រូវមានការរៀបចំធ្វើសម្ភារឬក៏យើងហៅថាជំរឿនជនភៀសខ្លួននៅជំរំផ្ដោតទីកណ្តាលកម្ពុជា ហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការរៀបចំជនភៀសខ្លួននេះគឺក្រៅពីដោយនីតិវិធីដោយសន្តិវិធីគឺការទទួលជនភៀសខ្លួនទាំងប្រទេសកម្ពុជានិងប្រទេសទី3នោះគឺត្រូវតែមានការរៀបចំឲ្យមានការគោរពសិទ្ធិមនុស្សត្រូវឲ្យមានការរៀបចំពាក់ព័ន្ធជាមួយនឹងការងារ ហើយនឹងប្រសិនបើជនភៀសខ្លួនណាគាត់អាចវិលត្រឡប់មកបានតន់ក្នុងការរៀបចំការបោះឆ្នោតក្នុងការបោះឆ្នោតគឺគេត្រូវមានការរៀបចំឲ្យចុះឈ្មោះបោះឆ្នោតសូមអានលំអិតតែបីចំណុចធំធំទេនៅក្នុងអបសម្ពន្ធទី4ត្រង់ទំព័រ204ដល់ទំព័រ206នឹងចំណុចមួយទៀតដែរអ៊ុនតាក់ឬក៏យើងហៅថាកិច្ចប្រមិញ្ញសន្តិភាពទីក្រុងប៉ារីអាចជួយកម្ពុជាឲ្យគេខ្លះ គឺចំណែកដ៏សំខាន់មួយទៀតជំនួសភាសាតអន្តបានជួយអីដល់កម្ពុជាអ្វីដែលអន្តបានជួយដល់កម្ពុជាគឺចំណែកតែពាក់ព័ន្ធទៅនឹងការបង្កើតរដ្ឋាភិបាលថ្មីការបង្កើតរដ្ឋាភិបាលថ្មីនេះគឺបន្ទាប់ពីប្រកាសរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាថាជារដ្ឋធម្មនុញ្ញប្រជាធិបតេយ្យបង្កើតដោយបង្កើតដោយ មានការបោះឆ្នោតដោយសេរីក្នុងក្រុមក្រៅហើយពេលដែលបានបង្កើតរដ្ឋហរម៉ូនញហើយបានប្រកាសរដ្ឋាភិបាលថ្មីហើយអុនតៈគឺត្រូវផ្ទេនៅមុខងារនោះឲ្យទៅរដ្ឋាភិបាលថ្មីនោះតែដូចខ្ញុំបញ្ជាក់អញ្ចឹងជូនរួមប្រជាថាតើកាតព្វកិច្ចទាំងអស់នេះអុនតៈបានធ្វើត្រឹមត្រូវពិតប្រាកដហើយឬនៅដែលពួកខ្ញុំឥឡូវនេះគឺកំពុងតែញែកឲ្យជូនរួមប្រជាបានស្ដាប់បានដឹងបានមើល ដែលនិយាយអំពីការដែលបានដឹងបានមើលនេះគឺចំណែកដ៏សំខាន់ជាងគេគឺឲ្យជំនួមពាក្យសារយ៉ាងហោចណាស់ដឹងថាអវ័យទៅហៅថាខុសអវ័យទៅហៅថាត្រូវហើយខុសខុសនឹងច្បាប់ជាតិត្រូវត្រូវនឹងច្បាប់ជាតិអវ័យដែលសំខាន់ជាងគេពួកខ្ញុំបានបញ្ជាក់ហើយថាទួលន िती របស់អូនតាក់គឺមករៀបចំកាបរបស់ឆ្លោតដោយសេរីនឹងតាមក្រៅអញ្ចឹងជំនួមពាក្យសួរមើល តើតើការបោះចណោតនៅកម្ពុជា93នឹងសេរីនឹងត្រឹមត្រូវដែរឬទេសូមឲ្យសភីបញ្ជាក់ឲ្យទៅថាការបោះចណោតសេរីនឹងត្រឹមត្រូវស្វែងតាមកិច្ចប្រពំរៀងដើម្បីឲ្យមានការបោះចណោតដោយសេរីនឹងត្រឹមត្រូវស្របតាមកិច្ចប្រពំរៀងសន្តិភពទីក្រុងបារីទីមួយគឺត្រូវតែមានឯករាជ្យមានន័យថាកម្ពុជាត្រូវតែមានឯករាជ្យទាំងស្រុងឯករាជ្យពីបរទេសគ្រប់ប្រភេទទាំងអស់ នៅក្នុងឧបសម្ព័ន្ធទី2ដែលពួកខ្ញុំធ្វើការបកស្រាយថ្ងៃនេះនឹងឯងនឹងមិនសន្មិញបូកជាមួយថ្ងៃនេះសង្ឃឹមថាបញ្ចប់នៅក្នុងឧបសម្ព័ន្ធទី2គឺរឿងការឯករាជ្យដោយការដកកងកម្លាំងរបស់បរទេសគ្រប់ប្រភេទទាំងអស់ចេញពីកម្ពុជានិងត្រូវមានការធ្វើការស៊ើបអង្កេតត្រួតពិនិត្យបញ្ជាដោយអ៊ុនតាកឯករាជ្យដោយមានការដកនូវសមប្រយោជន៍យោធាជំនួយយោធាឲ្យមិនមានការ ពលត្រឡប់មកអបធម្មឡើងវិញឯករាជដោយភេកីខ្មែរគឺជាភេកីដែលប្រមនៅក្នុងការឲ្យមាននៅការគ្រប់សាយកងកម្លាំងការឈប់ទៅទូយុធជំនួយយោធាពិបរទេសនិងឈប់ស្វែងរកនៅជំនួយយោធាពិបរទេសនេះគឺជាចំណុចឯករាជឯករាជនឹងបង្កើតឲ្យមានសន្តិសុខបង្កើតឲ្យមានសន្តិភាព ដើម្បីឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវសំខាន់ណាស់គឺមានឯករាជ្យមានសន្តិសុខមានសន្តិភាពភៀគីខ្មែរត្រូវតែជាភៀគីដែលមានឯកភាពជាតិឯកភាពយ៉ាងម៉េចគឺឯកភាពដែលភៀគីខ្មែរទាំង4ភៀគីបានធ្វើការសន្យាឲ្យត្រូវធ្វើការងារជាមួយនឹងអ៊ុនតាក់ អុនតៈគឺជាអ្នករៀបចំអនុវត្តរឿងនឹងប៉ុន្តែបើគ្មានការជួយឬក៏គ្មានការពិគ្រោះយោបល់គ្មានការឲ្យព័ត៌មានពីភាគីផ្លូវខ្មែរទាំង4ភាគីទេអុនតៈមិនអាចទៅដកកងកម្លាំងចេញទេអុនតៈក៏មិនអាចទៅដកនៅសំប្រាយយោធាជំនួយយោធាអុនតៈក៏មិនអាចទៅរៀបចំបោះសម្អាតមីនឬក៏ កលែងផ្ទាំងឃ្លាំងលេអវុធឬក៏សំរៈយោធាជំនួយយោធានឹងដែរដូច្នេះការបោះឆ្នោតនឹងមិនអាចសេរីនឹងត្រឹមត្រូវទេបើភៀកគីខ្មែរមិនព្រមធ្វើការងារជាមួយអុតតមិនព្រមឈប់ទៅទូកជំនួយយោធាសំភិរៈយោធាដូច្នេះដើម្បីឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវខ្ញុំបានបញ្ជាក់៣ចំណុច គ <dı> ឺឯករាជ្យមានសន្ត như ិសុខមានសន្តិភាពមានឯកភាពជាតិមួយទៀតគឺពពាន់ជាមួយនឹងឈំទៅតែបញ្ជាអំបញ្ញមាញ់គឺនៅក្នុងអបសម្ព័ន្ធទី3នោះគឺការរៀបចំកណបនយោបាយត្រូវតែជាកណបនយោបាយតាមបែបប្រជាធិបតេយ្យដើម្បីបោះឆ្នោតរើសមេរកនាំនយោបាយឲ្យដឹកនាំនយោបាយ ក្នុងប្រទេសប្រជាធិបតេយ្យគឺត្រូវមានគណៈបកនយោបាយជាគណៈបកនយោបាយតាមបែបប្រជាធិបតេយ្យគឺត្រូវតែគណៈបកនយោបាយនឹងគឺក្រោយពីមានការទម្លាក់នៅអាវុធក្របបៃក្រមសេវសំប្រយោទ្យាជំនួយយោធាទាំងអស់ហើយហើយមានការសើបអង្គគេត្រួតពិនិត្យថាមិនទៅលើកជំនួយយោធាហើយគឺគោលនយោបាយបកគឺមានឋានៈទៅតែគេរៀប ចមកណະបនយោបាយរៀបចំសមាជិករបស់ប៉អីជាដើមអ្នកគ្រប់គ្រងទាំងអស់ហ្នឹងគឺគោលនយោបាយប៉ឬក៏យើងហៅថាកម្មវិធីនយោបាយប៉ត្រូវតែស្របជាមួយនឹងទិសដៅនិងគោលដៅក្នុងកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីដែលដើម្បីធានាថាហ្នឹងគឺពិតជាការបង្កើតកណະបនយោបាយតាមបែបប្រជាធិបតេយ្យទើបអាចចូលរួមនៅក្នុងការបោះឆ្នោតបាន សរុបមួយទៀតគឺពាក្យពន្យល់ជាមួយនិងក្នុងអបសម្ក្នុងអបសម្ព័ន្ធទី3នឹងគឺការរៀបចំពរដ្ឋនឹងឯងគឺការរៀបចំពរដ្ឋដែលជាជនភៀសខ្លួនឲ្យមានការវល់ត្រឡប់រៀបចំជនភៀសខ្លួនឲ្យមាននៅឲ្យមានការចោះឈ្មោះបោះឆ្នោតទ្រង់បែបបទនានាគឺអន្តៈជាអ្នកធ្វើការរៀបចំនៅការបោះឆ្នោតជាទ្រង់បែបបទនានាទាំងអស់នឹងឯង ដូច្នេះបងប្អូនអានលំអិតបន្ថែមនៅក្នុងឧបសម្ព័ន្ធទី3ណាតំពរ203នៅក្នុងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជាដូច្នេះខ្ញុំសូមសង្កះបញ្ជាក់កន្លឹះឡើងវិញដើម្បីយើងបានត្រឡប់មកសំណួរការត្រួតចំក្បោះឆ្នោតដោយសេរីនឹងត្រឹមត្រូវគឺត្រូវតែមានឯករាជ្យត្រូវតែមានសន្តិសុខមានសន្តិភាពមានឯកភាពជាតិនិងការអនុវត្តទាំងស្រុងដោយបានសិសេរីក្នុង អបាសម្ព័ន្ធទី3ទៀតនៅអត់តាន់ចាប់ទេពួកសំ nu ដូចខ្ញុំបច្ច័កចឹងសំ nu បបងធូនាស់ហើយពួកខ្ញុំមិនអាចអឺមកបកស្រាយក្នុងរយៈពេល2ម៉ោងកើតទេតែអ្វីដែលពួកខ្ញុំចង់បច្ច័កឲ្យម៉ាញ់មិញគឺសូមបច្ច័កបែបនេះវិញយើងរកកន្លែងឈប់នៅកន្លែងនេះចោះសភាហើយយើងអាចនៅកន្លែងនេះភ្លឺស្រាច់ផងឲ្យសភារៀបចំកន្លែងចោះសិន ខ្ញុំសូមឈប់មកកន្លែងទៀតហើយណាបបួនជំនួសភាសាអាចអាចពិបាកក្នុងការមើលឬក៏អាចពិបាកនៅក្នុងការតាមចំណុចថ្ងៃនេះបន្តិចក៏ប៉ុន្តែសូមអភ័យទោសឲ្យព្រោះពួកខ្ញុំនឹងធ្វើអ្វីដែលពួកខ្ញុំអាចធ្វើបានណាស្ថានីយនៃការផ្សាយគឺច្រឡាត់បែបនេះស្របឬក៏អាស្រ័យទៅលើការធ្វើការងាររបស់ពួកខ្ញុំទៅដល់កន្លែងណាទៅដល់វត្តទៅដល់ផ្ទះអ្នកភូមិឬក៏ទៅដល់ កលលាផ្សេងទៀតលើភ្នំក្នុងប្រៃឯកដហើយគឺពួកខ្ញុំឲ្យតែដល់ម៉ោងគឺត្រូវធ្វើការផ្សាយអញ្ចឹងដើម្បីកុំឲ្យបែកអារម្មណ៍បងប្អូនអាចជួយធ្វើការបញ្ជាក់នៅអវ័យដែលជាសំណួរអវ័យដែលពួកខ្ញុំបានធ្វើការចែករំលែកអំបញ្ញមិញគឺពាក់ព័ន្ធជាមួយនឹងតើកិច្ចប្រពរសន្តិភាពទីក្រុងប៉ារីអាចជួយខ្មែរបានអវ័យខ្លះហើយបង្កើតបានអវ័យខ្លះណាស់ពួកខ្ញុំបានបញ្ជាក់ទាំងរឿង ការឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវរឿងឯករាជ្យរឿងឯកភាពរឿងមាននៃការឲ្យរឿងមានការឲ្យមានការបង្កើតនៅរដ្ឋាភិបាលកម្ពុជាដែលក្នុងការបង្កើតរដ្ឋាភិបាលកម្ពុជានេះគឺពួកខ្ញុំបានបញ្ជាក់រឿងការបង្កើតឯករាជ្យស្របតាមឧបសម្ព័ន្ធទី2ការបង្កើតសន្តិសុខការបង្កើតសន្តិភាព ក៏ដូចជាការបង្កើតឲ្យមានឯកភាពបងប្អូនជំនួយភាសាត្រង់ចំណុចឯកភាពជាតិឯកភាពដែលភៀគី SNC ភៀគីខ្មែរទាំង៤ត្រូវអនុវត្តនោះឲ្យដើម្បីឲ្យមានឯកភាពដើម្បីធានាថាភៀគីខ្មែរលែងជាភៀគីឬក៏ឈប់ជាភៀគីដែលតោទួលយកជំនួយយោធាជាភៀគីដែលពឹងបរទេសជាភៀគីដែល ជាភៀកគីដែលនៅទទួលអធិពលពីបរទេសឬក៏ការដឹកនាំតាមបែបគំរូនេះប្លែកការសក្តិភូមិទៀតនោះសូមបងប្អូនអាននៅក្នុងឧបសម្ពន្ធទី1ឧបសម្ពន្ធទី1គឺពាក់ព័ន្ធជាមួយនឹងទួលនេតិកាតព្វកិច្ចរបស់អុនតៈប៉ុន្តែនៅក្នុងនោះដើម្បីឲ្យអុនតៈអាចធ្វើការងារបានគឺអុនតៈត្រូវតែមាននៅ គឺអុនតៈត្រូវតែមាននៅកាអនុវត្តទាំងអបសម្ពន្ធទី1ទាំងស្រងហើយក្នុងអបសម្ពន្ធទី1នឹងគឺមិនត្រឹមតែមានទូនន िती កតតភកិច្ចរបស់អុនតៈទេគឺមានទូនន िती កតតភកិច្ចរបស់ SNC នៅក្នុងនោះដែរ SNC គឺជាកងរទេសមកខាងស្ពួរយើងតែងតែធ្វើការប្រៀបធៀបថាអឺ SNC ជាកងរទេសមកខាង អ៊ុនតាកគឺជាកងរដ្ឋេសមកខាងទៀតដើម្បីរៀបចំដើម្បីធ្វើការអនុវត្តក្នុងដំណាក់កាលអន្តរការក្នុងកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីអញ្ចឹងដើម្បីឲ្យមានឯកភាពជាតិដើម្បីឲ្យភាគីខ្មែរ SNC អាចធ្វើការងារបាននៅក្នុងដំណាក់កាលអន្តរការដើម្បីធ្វើឲ្យមាន ឯករាជឯកភាពសន្តិសុខសន្តិភាពដែលពួកខ្ញុំបានទទួលបានការបជិះហើយនឹងដើម្បីទៅទាញទៅដល់ការរៀបចំការបច្ចុប្បន្នឲ្យសេរីនឹងត្រឹមត្រូវនឹងសូមបងប្អូនអានឧបសម្ព័ន្ធទី1ដែលមាននីតិក្រមរួមចម្ពោះកហើយនឹងចម្ពោះខរដ្ឋបាលសម្ពុស្ចម្ពោះខគឺពាក់ព័ន្ធជាមួយនឹងការដែលអនតាក់គឺគាត់ត្រូវតែមានការរៀបចំគ្រប់គ្រងនៅกระทรวงឬក៏វិស័យសំខាន់សំខាន់ដែលខ្មែរមាន កោដជាចម្ពោះទី3គឺពពាន់ជាមួយនឹងមកងារយោធាដោយសារពួកខ្ញុំដូរកន្លែងអញ្ចឹងរូបភាពមិនមែនបាត់អ៊ីនធឺណិតទេណាគឺរងឹតបើណែពួកខ្ញុំនៅបច្ច័យជុំសុំប្រចាំអបៈសម្ពន្ធទីបងអានលំអិតខ្លួនឯងណាហើយឆ្ងល់ចំណុចណាពាក្យណាឃ្លាមសាណាអាចសូមធ្វើការបញ្ជាក់ ចូលយ៉ាងនេះអាចធ្វើឲ្យបងប្អូនដែរកំពុងមើលពិបាកបន្តិចប៉ុន្តែនេះគឺជាអ្វីដែលពួកខ្ញុំអាចធ្វើតាមលັດតិភាពហើយជាសក្តិភាពដែលបញ្ជាក់ឲ្យណាជំនួសវាថាมันអាចក្រាន់តែវ៉ាมันអាចក្រាន់តែយើងចង់ធ្វើអីតាមចិត្តរបស់យើងយើងអាចធ្វើបានទេអញ្ចឹងមានតែមធ្យោបាយមួយគត់គឺធ្វើតាមអ្វីដែលអាចទៅរួចដើម្បីធ្វើឲ្យជាតិមេត្តាភូមិរបស់យើង អាចតរិះសាបានគង់វងដោយយើងជាពលរដ្ឋជាអ្នកចូលរួមធ្វើកិច្ចការងារទាំងអស់នេះអញ្ចឹងខ្ញុំសូមបន្តបន្តិចទំរាំតដល់ផ្ទះបងប្រុសដែរគាត់ព្រោះណាត់ជួបវៀងខ្វៀងច្រានដងពេជ្រអញ្ចឹងមានតែវិធីសាស្ត្រមួយទេមើលឡាយផ្ទះគាត់តែមងទៅអឺតាក់តឹងតឹង តែខ្ញុំនូមិសាសបើសិនបើពិតជាចង់បើចេះរឿងចំណេះនេះគឺអាចនឹងត្រូវការពេលវេលាច្រើនបន្តិចនៅក្នុងការបញ្ញុលបន្តែខ្ញុំសូមបញ្ជាក់ថាទីមួយជាយមសួរថាតើជំនួមភាសាបានដឹងទេអំពីចំណេះដ៏សំខាន់របស់ជាតិនឹងតើអ្វីទៅហៅថាកាតព្វកិច្ចអង្គការសហប្រជាជាតិតើកាតព្វកិច្ចរបស់អន្តរនឹងមានការបោះចោលស្រីត្រឹមទៅទីផ្នែកអេក្រិតនៅមានសន្ធិសកសន្ធិភាពនៅនៅ មានការទេការងារឲ្យទៅមានការទេការងារឲ្យទៅអឺរដ្ឋាភិបាលថ្មីឬក៏អញ្ចឹងខ្ញុំសូមបន្តណាសភាយើងចូលដល់ចំណុចដែលសំខាន់តើអូនតៈបានធ្វើអ្វីខ្លះដើម្បីដកកងទ័ពបរទេសចេញពីកម្ពុជាសូមឲ្យចាប់ផ្ដើមនៅក្នុងមាត្រាទី6មាត្រាទី7ជាការសង្ខេបតែម្ដងបងសកធិរាភ័ណ្ឌលោកហើយដែលអាចរោគកន្លែងអង្គុយសំរុំបកស្រាយប៉ុន្តែ បងប្អូនខ្ញុំធ្វើអ្វីដែលពួកខ្ញុំអាចធ្វើបានណាកាងាមួយនេះមិនមែនជាកាងាដែលមានត្រូវតែពួកខ្ញុំត្រូវតែមានកន្លែងត្រឹមត្រូវតាមបងអោយនិយមន័យតាមបងកក់ក្តៅទេកាផ្សាយទៅដល់ទីណាដល់ពេលវេលាណាក្នុងវត្តក៏ត្រូវធ្វើកាផ្សាយនៅមុខផ្សារនៅក្នុងតាមផ្លូវក៏ត្រូវធ្វើកាផ្សាយព្រោះប៉ិតជីចង់បញ្ជាក់ថាស្រឡាញ់ជាតិ ត្រូវតែឆ្លាតត្រូវតែប្រាស្រះធនធានដែលយើងមានតិចប្រយ័ត្នតែចាំកន្លែងផ្សាយត្រឹមត្រូវបលែងអត់ផ្សាយអត់ផ្សាយអំពីច្បាប់ឬក៏ចេះតែឬក៏ចេះតែរោគថັງចាំមានកន្លែងផ្សាយល្អសិនចាំមានចំណុចនេះចំណុចនោះអត់បានផ្សាយរឿងជាតិអត់និយាយរឿងច្បាប់ជាដើមអញ្ចឹងដល់កន្លែងនេះពួកខ្ញុំនឹងផ្សាយបានតែម្ដងហើយណាអត់មានទៅណាទេអើមកចាំទះ ចាំតះគេទៅមកដល់ដែរណាអញ្ចឹងខ្ញុំអញ្ចេះទេជំនួសមិសានេះជួយជាចំណែកមួយដ៏សំខាន់នៅក្នុងការបង្ហាញអំពីការចូលរួមជួយជាតិមេត្តាភូមិតាមដັດធិបដែលអាចធ្វើខ្ញុំសូមបន្តឡាយសិនបងៀបចំធាក់ធម្មតាចុះណាអកុំអោយតើសតល់នឹងខ្ញុំនិយាយអីខ្ញុំខំប្រឹងនិយាយឲ្យវិញតែខ្ញុំអាចនិយាយបានសិននេះជួបតា ណ៎អុញពុយតាននេះអីទេយើងអាចទៅចាំបងសរេឲ្យតោះអឺខ្ញុំសូមបញ្ជាក់បែបនេះយើងអាចធ្វើអឺនេះក៏គួរកាត់នោះទៅណឹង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 ណ៎សូមដាក់មកចាំសិនដាក់នៅខាងក្រៅទៅឲ្យវាលេងផងណាណ៎នេះវាក្រៅណាតោះបានណា អឺដឹងថាមានបងប្អូនខ្លះថាចង់រកស្ថានីយ៍ផ្សាយរបស់ពួកខ្ញុំហ្នឹងគឺស្ថានីយ៍ផ្សាយបែបនឹងឯងឥឡូវមកដល់ផ្ទះបងប្រុសដែរគាត់ដែរពួកខ្ញុំណាត់តាំងពីយុគមួយម្ល៉េះអូចង់បានអីគេស្ថានីយ៍ផ្សាយល្អហ៎ចង់បងទៅមើល CTN ទៅបងបងបងទៅទៅមើលគេនិយាយកិច្ចពោរព្រៀងសន្តិភាពទីក្រុងប៉ារីសអត់ណាតោះទៅបាយយ័នអីទៅសូមអញ្ជើញទៅនឹងមិនមែនដេញទេណាបង បើបងស្រឡាញ់ស្ថានីយ៍ផ្សាយមើលពួកខ្ញុំគ្មានស្ថានីយ៍ល្អល្អហើយឯងគេទេអត់មែនទេប៉ុន្តែឥឡូវទឹកចិត្តមិនចាស់ផ្ទះជាទឹកចិត្តដ៏សំខាន់សម្រាប់ពួកខ្ញុំកំឡុងជាតិហើយវាជាចំណាយដ៏សំខាន់នៃជីវិតរបស់ពួកខ្ញុំហើយវាជាចំណាយសំខាន់នៃការស្រឡាញ់ជាតិមិត្តភូក្នុងបងសំសើរផ្កាប្រៃឥឡូវខ្ញុំសូមបញ្ជាក់បែកបាក់វងកញ្ចក់បន្តិចអំពីតម្លៃនៃការស្រឡាញ់ជាតិជំនួមភាសា សារៈសំខាន់នៃការស្រឡាញ់ជាតិតើនរណាទិញទិញអ្នកដើម្បីឲ្យស្រឡាញ់ជាតិនរណាជួលអ្នកឲ្យស្រឡាញ់ជាតិហើយបើគេជួលបានខ្ញុំជឿថាយួននឹងចិនទិញក្បាលពួកយើងមុនគេបើស្ក្តីស្រឡាញ់ជាតិរបស់ពលរដ្ឋពិតជាអាចទេញបានយួននឹងចិនប្រកាសណាស់ទិញក្បាលពួកយើងមុនគេប្រយ ព្រោះអ្វីដែលគេធ្វើក៏ឡងមកគេខំប្រឹងធ្វើអត់រហ័យសៀមក៏នឹងទីញក្បាលយើងដែរគេចង់បានប្រាសាទគេចង់បានគ្រប់សម្បត្តិវប្បធម៌យើងចាស់ណាស់ទឹកដីមាសរបស់យើងភ្នំមាសរបស់យើងរ៉ែមាសរបស់យើងរ៉ែព្រេងការរបស់យើងបើទីញក្បាលខ្មែរបានអាទីញសក្តិស្រាញ់ចិត្តនឹងបានគេទីញយូហើយគេមិនទៅកាងមីតំណាំយើងទេបើគេទីញពូរត់បានគេទីញយូហើយ តែបើគេបោកបុរដ្ឋអានឹងគេមានគេបោកយូរហើយអានឹងគេបានបោកយូរហើយតម្លៃនៃការស្រឡាញ់ជាតិទី2តែបងនៅចំមានថាវិការគ្រប់គ្រាន់ចាំមានស្ថានីយ៍ផ្សាយល្អចាំមានទីតាំងល្អបានធ្វើចាំមានទូរទស្សន៍ល្អបានប្រើអញ្ជើញចោះតែស្ដាប់ឲ្យច្បាស់សក្តីស្រឡាញ់របស់បងវាស់នឹងគ្រាប់ហើយគង់តែគ្រាប់នេះទីដែលធ្វើឲ្យបងរលាយបាត់បង់ឬក៏ ទួលអសកម្មស្រឡាញ់ជាតិរបស់យើងត្រូវបានបៃបាគ្នាគុណលំចុងក្រោយសម្រាប់តម្លៃនៃការស្រឡាញ់ជាតិពួកខ្ញុំបានធ្វើអ្វីដែលអាចទៅហើយនៅឡើយជំនួមភាសាបានធ្វើអ្វីដែលអាចខ្លះហើយក្រាន់តៃសសេបះក្នុង Facebook ខ្លាចគេចាប់ដាក់គុកហើយទៅໃສអីទេទៅໃສច្បាប់ ទ <lad> ស័យអេឌីទស័យអំពីសលសមាធិនិងបញ្ញាទស័យអីទេទស័យអំពីចំណេះដរសំខាន់នៃកតាបកិច្ចបុរវរតកតាបកិច្ចមន្ត្រីរាជការអូខ្លាច់ទស័យកតាបកិច្ចបុរវរតខ្លាច់ទស័យកតាបកិច្ចមន្ត្រីរាជការយើងស្រាញ់ចិត្តអត់សំបីតែធ្វើជាខ្លួនឯងអត់ធ្វើទីណាស់ដូច្នេះពួកខ្ញុំធ្វើអត់ហើយឱ្យឃើញបងប្អូនពិចារណាឃើញហើយ ពួកខ្ញុំធ្វើអីពួកខ្ញុំមកលាក់លៀនទេកដាលវាមិននឹងវត្តទៅសុំចៅអតិការដើម្បីប ্লাই ទៅដល់នឹងគ្រូសោតស្ដាំថាកំពុងមើលកិច្ចព្រមព្រៀងដែរព្រះអង្គមើលដែរគាត់ថាព្រះអង្គបច្ចៈថាព្រះអង្គមិនហ៊ានចុចស្យ៉ាចុចអីឡាយអីចានទេតែព្រះអង្គសบายចិត្តឃើញពូជសាសខ្មែរយកច្បាប់មកនិយាយណាអានឹងអានឹងជាជិះតម្លៃហើយជំនុំវាសាណាទោះបីជាព្រះអង្គចេញមុខមិនចេញមុខប៉ុន្តែយ៉ាងហោចណាស់ មិនចង់ចេញប្រភៈឬក៏មិនមិនចេញក៏ចាំហើយណាប្រព្អងបានឲ្យសារថាប្រព្អងក៏ស្រឡាញ់ជាតិដែរហ្នឹងណាតោះឥឡូវបោះច្នោតមានអុនតៈមកទៀតឬក៏អត់លោកអំឬក៏អ្នកឬក៏លពូយេយរាឬប្រហែលជាអ្នកមីងឲ្យមកទៅអ្នកមីងយេយរាអ្នកមីងឈួររឿងតើអុនតៈត្រឡប់មកវិញឬក៏អត់អ្នកមីង គ្មួយមានកលលឹះ៣ជួនអ្នកមីងឲ្យពិចារណាសិនអ្នកមីងណ៎គ្មួយមានសំណួរ៣អ្នកមីងសរសេរចម្លើយកបានតែមិនសរសេរកបានឲ្យពិចារណាចម្លើយទី1អ្នកមីងតើអ្នកមីងជឿបច្ចុប្បន្នបង្កើតអនាគតទេអ្នកមីងជឿថាដើម្បីឲ្យអនាគតល្អប្រសើរ តើអ្នកមីងជឿទេថាមានតែបច្ចុប្បន្នទេអតីតកាលបូកមកខ្លះបូកជាមួយបច្ចុប្បន្នទៅអនាគតទៅអាចកើតអនាគតមួយដែលល្អឬក៏អាក្រក់បានបើអ្នកមីងជឿថាបច្ចុប្បន្នអាចបង្កើតអនាគតតើយើងគួរយកពេលបច្ចុប្បន្នទៅអង្គុយស្ដីបន្ទូអតីតកាលដែលបានកើតឡើងឆ្នាំ93ដែលអន្តរាភិបចាំការបោះឆ្នោតដែលភ្នាក់ងារខ្មែរនាយរៀបចំការបោះឆ្នោតដែលរឿងរ៉ាវដែលកើតឡើងឆ្នាំ93តើយើង គួរតែអង្គុយសោកស្ដាយក្តៅក្រហាយហើយនឹងសុំឲ្យអ្វីដែលកើតឡើងកាល lang 93កើតឡើងម្ដងទៀត។អ្នកមីងបើអ្នកមីងជឿថាបច្ចុប្បន្នបងកើតអនាគតសូមអ្នកមីងជួយពិចារណាថាតើដោយយើងគួរតែចំណាយធនធានឥឡូវនេះនិយាយគ្នាអំពីរឿងដែលបានកើតឡើងឆ្នាំ93ទេអើចុះឃើញស្រុនសភាកំពុងតែបញ្ចុះលំពញ្ញុលអ្វីដែលកើតឡើងនៅឆ្នាំ93ហើយខ្ញុំពួកខ្ញុំទាំងពីរកំពុងពន្យុលបច្ចុប្បន្នទេតើថាច្បាប់នេះ ដូចជាអមាញ់មិញពួកខ្ញុំសួរតើអន្តរជាតិបានៀបចំការបោះឆ្នោតសេរីត្រឹមត្រូវហើយនៅពួកខ្ញុំពន្យល់អំពីអ្វីដែលវាគួរតែធ្វើច្បាប់សរសេរថាការបោះឆ្នោតសេរីត្រឹមត្រូវខ្មែរត្រូវមានសន្តិសុខសន្តិភាពសិនខ្មែរត្រូវមាន agreement សិនត្រូវតែរំសាយគណៈបកនយោបាយដែលកើតមុន91ហើយបង្កើតគណៈបកថ្មីដែលគណៈបកថ្មីស្រាវតាមកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសសិន បោះឆ្នោតសេរីនឹងត្រឹមត្រូវគឺត្រូវតែទទួលយកលទ្ធផលបោះឆ្នោតទោះបីជាលទ្ធផលនោះយ៉ាងមិនក៏ដោយអញ្ចឹងក្មួយកំពុងនិយាយនេះដើម្បីឲ្យយើងទាំងអស់គ្នាដឹងថាយើងគួរធ្វើអ្វីថ្ងៃនេះដើម្បីចូលរួមរៀបចំដើម្បីចូលរួមជំរុញឲ្យមានការរៀបចំការបោះឆ្នោតសេរីនឹងត្រឹមត្រូវចំណាយទី2អ្នកមីងសួររឿងអូនតាតើអាចឲ្យអូនតាត្រឡប់មកវិញបានដែរទេអ្នកមីងក្តីស្រមៃរបស់យើងគឺកិច្ចពុំពៀងសន្តិភាពទីក្រុងប៉ារីនេះអនុវត្ត តើយើងត្រូវការកិច្ចពុំពៀងសន្តិភាពទីកងប៉ារីអនុវត្តឬក៏យើងត្រូវការតែអົນតមកមួយណាចំណេញជាងណាមីឧទាហរណ៍ឲ្យកិច្ចពុំពៀងសន្តិភាពទីកងប៉ារីអនុវត្តគឺត្រូវតែដកកងទ័ពបរទេសចេញពីកម្ពុជាទាំងអស់ហើយធានាលែងវល់ទទួលមកវិញចោតបើកាលឆ្នាំ93គេមិនធ្វើនោះណាធ្វើមិនមែនចាំតែអົນតទេណាមីមិនមែនចាំតែអົນតទេរដ្ឋាភិបាលថ្មីនឹងត្រូវតែធ្វើហើយចុះរដ្ឋាភិបាលថ្មីធ្វើយ៉ាងម៉េច រដ្ឋបាលថ្មីទៅប្តឹងទៅក្រមព្រះសាសនសុខអង្ការសាធារភាពរដ្ឋបាលថ្មីទៅតែធ្វើការងារទំនាក់តំណងជាមួយនឹងភ្នាក់ងារបរទេសទាំង laina ដែលអង្គុយនិយាយសុំបន្តិចណាអរទេដោយសារតែខ្ញុំមានអារម្មណ៍ថារួយចង្កេះហ្នឹងអង្គុយងើយទៅដាក់ខាងទីមកសុំសុំបន្តិចព្រោះខ្ញុំអង្គុយរៀងចង់រឿងចង្កេះហើយអង្គុយបែបនេះអង្គុយបែបនេះបានអត់អត់រួយចង្កេះបានហើយចா អ៊ីចឹងពេលដែលនិយាយអំពីថាតើយើងត្រូវការអនុវត្តកិច្ចព្រមព្រៀងហើយនឹងការឲ្យហោនតាក់មកបើធ្វើអីអនុវត្តកិច្ចព្រមព្រៀងអូនតាក់ក៏មកដែរអ្នកមីងអនុវត្តកិច្ចព្រមព្រៀងនិយាយរឿងព្រំដែនឲ្យលុបចោលកិច្ចព្រមព្រៀងសន្ធិសញ្ញាខុសច្បាប់ទាំងអស់អ៊ីចឹងរដ្ឋាភិបាលថៃត្រូវតែលុបកិច្ចព្រមព្រៀងសន្ធិសញ្ញាជាមួយយួនកិច្ចព្រមព្រៀងសន្ធិសញ្ញាជាមួយសៀមលាវគឺរឿងព្រំដែន រុំសៃនៅកិច្ចពងវាសន្ធិសញ្ញាជាមួយយួនសៀមឡាវចិនអាមេរិកកាំងសូវៀតនិយាយរឿងអធិបតេយ្យភាពឯករាជ្យនេះមីដូច្នេះពួកខ្ញុំបេសកកម្មដែលយើងកំពុងធ្វើនេះមិនមែននិយាយរឿងតែអនថាទេនិយាយចំពីការសារកសាងកម្ពុជាឡើងវិញគឺមិនអោយខ្ចីបរទេសដែលធ្វើឲ្យខ្មែរជាប់បំណុលរហូតទៅដល់លក់ប្រទេសឬក៏បញ្ចាំប្រទេសឬក៏ធ្វើឲ្យនយោបាយខ្មែរមានការប្រែប្រួលដោយសារតែសេដ្ឋកិច្ចពេលដែលគេក្តោបសេដ្ឋកិច្ចខ្មែរបាន គឺយើងបាត់បង់នៅអំណាចសេដ្ឋកិច្ចហើយកិច្ចពុំរៀងសន្តិភាពទីកងបរិហាមមិនអោយធ្វើអោយខូចខាតប្រយោជន៍សេដ្ឋកិច្ចរាល់ការស្តារកសាងកម្ពុជាឡើងវិញត្រូវតែរៀបចំដោយអង្គការសហប្រជាជាតិចុងក្រោយចាស់អ្នកមីងខ្ញុំមានចំណុចទី3ចុងក្រោយអោយអ្នកមីងធ្វើទៅពិចារណាអ្នកមីងហែពេលដែលនិយាយអំពីថាតើហៅអូនតាក់ចូលកម្ពុជាវិញឬបានឬក៏អត់សំណួរ ចុងក្រោយតើអ្នកដែលចង់ឲ្យឧណ្តៈមកនឹងចេះកតាបៈគេឧណ្តៈអស់ហើយឬនៅអ្នកដែលចង់ឲ្យឧណ្តៈចូលមកអនុវត្តភារកិច្ចរបស់ខ្លួនតើចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងបារី23តារា91ហើយនៅបើយើងមិនទាន់ចេះយើងទៅប្តឹងតវ៉ាឲ្យគេចូលមកវិញតើប្តឹងយ៉ាងម៉េចប្តឹងរឿងអីឧទាហរណ៍បើឧណ្តៈគេឆ្លើយថាខ្ញុំបានអនុវត្តហើយចាស់ជំនួសភានឹងសួរសំណួរអីទៅគេ បាគេឆ្លើយថាទេគេអំណាចបានបបណ្ដងឲ្យសល់ប្រហែលផ្នែកធ្វើទៅតើជនរួមពិសារនឹងសູ້អីនឹងគេឧទាហរណ៍បងប្អូនទៅបណ្ដឹងអាមេរិកាំងបារាំងចាក់គ្រប់អង់គ្លេសចិនសាធារណរដ្ឋសូវៀតរុស្ស៊ីបណ្ដឹងជប៉ុនអូស្ត្រាលីឥណ្ឌាឲ្យមានអំណាចភេរកိတ်របស់ខ្លួនក្នុងក្របខណ្ឌសន្តិភាពកម្ពុជាចាស់បាគេធួថាចាស់រហងៃនឹងគេជួយអង្គការសិទ្ធិមនុស្សកោកគេបានក្រុមហ៊ុនលើសខ្វែក្បលូសកលភ័យហើយគេជួយរៀបចំការបោះឆ្នោតជាប្រចាំរៀងរាល់5ឆ្នាំម្ដងគេផ្ដោះជំនួយទាំងពតសម្បត្តិទាំងលុយកាក់ រួមទាំងអ្នកសង្កេតការផងអ្នកមិនក៏មិនមើបតើជួនរួមភាសាសួរអីនេះទៅគេទៀតតើនេះជួនរួមភាសាក្រៃនេះអត់តាន់ក៏មិនអីដែរខ្ញុំពន្យល់អ្វីដែលខ្ញុំអាចជុលបានចែកចំណេះអ្វីដែលខ្ញុំអាចចែកបានតោះសុភាសូមបន្តថ្ងៃនេះសម្រាប់ការធ្វើកាសបកស្រាយខ្ញុំសូមធ្វើការអានបន្តទៀតហើយក្នុងមេត្រា4ក្នុងឧបសម្ពន្ធទី2ជាប្រធានបទថ្ងៃនេះតើកតាបកិច្ចរបស់អូនតានឹង ត្រូវធ្វើអ្វីខ្លះក្នុងការដកកងកម្លាំងកាជួយបាញ់គ្នានឹងវិធីការពាក់ពន្ធដែលពួកខ្ញុំបានម្សិលមិញបានអានបាន3មេត្រាសំខាន់សំខាន់ថ្ងៃនេះពួកខ្ញុំបន្តធ្វើការអាននៅមេត្រា4ដែលមេត្រា4នេះគឺស្ថិតនៅក្នុងតំព័រ197មេត្រា4ក្នុងតំព័រ197ខ្ញុំសូមធ្វើការអានដូចតទៅបងប្អូនមានសភៅអាច អានខ្លួនឯងបច្ចៈបន្ថែមពាក្យត្រង់ណាដែលអត់ច្បាស់សូមសរសេរពាក្យហ្នឹងពីព្រោះសិភៅនេះគឺជាការចម្លងចេញពីច្បាប់ដើមជាសិភៅជាអេកសាដែលភិក្ខុហត្ថលេខាចុះហត្ថលេខាប្រ ोम ព្រៀងដូច្នេះពុកខ្ញុំមិនយកទៅសរសេរថ្មីហើយធ្វើការបកស្រាយឬក៏ធ្វើការព្រីនឲ្យបងប្អូនដើម្បីបានត្រឹមតែស្រួលឬក៏អសត់ធំទេគឺជាការប្រើប្រាស់អេកសាចម្លងចេញពីច្បាប់ដើមមេត្រា4 ការផ្គត់ផ្គង់ភ័ស្សៈភាឡើងវិញដល់កងកម្លាំងក្នុងរយៈពេលស្ថិតក្នុងបន្ទាយផ្នែកយោធារបស់អ៊ុនតាក់ត្រូវត្រួតពិនិត្យការផ្គត់ផ្គង់ភ័ស្សៈភាឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាទីក្នុងរយៈពេលប្រមូលផ្ដុំនិងដំណើរស្នាក់នៅក្នុងបន្ទាយការផ្គត់ផ្គង់ភ័ស្សៈភាឡើងវិញទាំងនេះ គឺកំណត់តែចំពោះសំភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតដូចជាស្បៀងទឹកសំលៀកបំពែនិងថ្នាំពេទ្យក៏ដូចជាការព្យាបាលជំងឺសូមបន្តមកទំព័រមួយអរសំទោសអស់ហើយនៅក្នុងម িত্র ា4ម িত্র ា4ជាការសង្ខេបគឺជាការផ្គត់ផ្គង់ភ័ស្តុភារឡើងវិញត្រង់ថាអញ្ចេះនៅពេលដែលគេមានការរាប់កងកម្លាំង ហើយក៏ដូចជាដកសំប្រយយុធចំនួនយោធាទាំងអស់ដែលភេកីខ្មែរទាំង4មានកងកម្លាំងក៏ត្រូវតែរបសំប្រយយុធជំនួយយោធាសំប្រយយុធគ្រប់បែកក្រុមទៅអាវុធក៏ដូចជាចំណីអាហារតាមពេតក៏ត្រូវធ្វើការដកដោយអូនតៈដូច្នេះហើយបានជាមេត្រា4គឺជាមេត្រាដែលបដលជំនួយជាសំភិរៈទឹក ចំណីអាហារថ្នាំពេទ្យដល់កងកម្លាំងដែលគេដាក់នៅក្នុងបន្ទាយឬកន្លែងប្រមូលផ្ដុំមុននឹងរំសាយព្រោះធម្មតាមិនមានដកងកម្លាំងហើយស្រាប់តែឲ្យកងកម្លាំងទៅអស់នៅក្នុងអ ድ មានទឹកហូបអ ድ មានចំណីអាហារអត់មានថ្នាំពេទ្យនៅក្នុងការព្យាបាលឲ្យកងកម្លាំងនោះស្លាប់អីណាគឺត្រូវមានការបដិលជាការឧបត្ថម្ភឡើងវិញទឹកចំណីអាហារគឺជាគ្រឿងទាំង lain ណាដែលមិនមាន ប្រហាជីវិតមិនមែនយកទៅកាប់សម្លាប់មិនមែនធ្វើសង្គ្រាមហើយការផ្ដោឡើងវិញនេះគឺត្រូវតែមានការទ្រួតពិនិត្យដោយអង្គការសហប្រជាជាតិថាពិតជាមិនមែនជាជំនួយយោធាសម្ប្រយោគយោធាដែលរំលោភទៅដល់កិច្ចប្រព្រៀងឬក៏រំលោភឬក៏ប៉ះពាល់ដល់ឯកឥរិយឯកពីភិបសន្តិសុខនឹងសន្តិភាពនឹងឲ្យមានសង្គ្រាមឡើងវិញឡើយជំនួយភាសាចំណែកនេះគឺមិនមែនត្រឹមតែរំសាយកងទ័ព ខ្មែរហើយរំសាយស្បៀងអាហារយោធាចំសម្ភារៈយោធារបស់ភៀគីខ្មែរចាប់ទេណាគឺជាវិធីសាសរាំងស្ទះគំអឲ្យយួនផ្ដាល់ចំនួនយោធាដល់ភៀគីខ្មែរណាមួយគំអឲ្យចិនសូវៀតអាមេរិកកាំងសៀមអាស៊ានបរទេសណាក៏ដោយផ្ដាល់ចំនួនយោធាដល់ភៀគីខ្មែរហើយកន្ត្យនេះគឺសំខាន់ណាស់ចាត់ចៅគេទៅចាប់មេមុនដើម្បីគំអឲ្យភៀគីខ្មែរ បន្តកັບសំឡាប់ចោលប្រកັນវៃប្រហារគ្នាមានតែវិធីសាសរំសាយកងទ័ពខ្មែរហើយលែងទៅទួលចំនួនយោធាពិបលគេហើយបើចង់ទៅទួលចំនួនយោធាបលទេទៅតែឆ្លងកាត់អង្គការសហប្រយោជន៍ព្រោះកម្ពុជាក៏ត្រូវការក្នុងដំណាក់កាលអន្តរការណ៍ក៏ត្រូវការការតការពារជីវិតមាតុភូមិព្រំដែនរបស់ខ្លួនដែរអញ្ចឹងមិនមែនរំសាយកងទ័ពបលទេមានអ្នកមានអ្នកថាអញ្ចេះមានមានគេថានឹង ត្រូវបានគេហៅគាត់ថាជាបណ្ឌិតទៅទៀតគេហៅខ្ញុំមិនហៅខ្ញុំមិនចង់ហៅព្រោះបណ្ឌិតជាជនដែលមានសច្ចៈធម៌គុណធម៌សិលសមាធិបញ្ញាតែបុគ្គលនេះគេហៅបណ្ឌិតមិនមែនប៉ុន្តែអត់ទេបំផ្លាញជាតិបំផ្លាញប្រយោជន៍ជាតិបន្លំបន្លំកែប្រែប្រវត្តិសាស្ត្រធ្វើឲ្យយុវជនដោយពួកយើងនេះវងវិញมันដឹងថាមួយណាជាការពិតឧទាហរណ៍គាត់ថាសង្គ្រាមនៅកម្ពុជាមុន91ជាសង្គ្រាមស៊ីវិល គឺជាសង្គ្រាមរវាងខ្មែរនិងខ្មែរអញ្ចឹងទៀតគាត់ថាខ្មែរសម្រាប់ខ្មែរអញ្ចឹងទៀតត្រូវដែរគាត់ថាត្រូវក៏ដោយចុះឧទាហរណ៍គាត់ថាត្រូវចុះពេលដែលខ្ញុំសួរមកក៏មិនច្រាយបើថាសង្គ្រាមរវាងខ្មែរនិងខ្មែរហេតុអ្វីបានជាយួនចុះទៅរីខាតាប្រកុលដីឲ្យខ្មែរវិញហេតុអ្វីបានជាយួនសៀមឡាវចិនអាមេរិកកាំងបារាំងសូវៀតសន្ធិញ្ញាថាដកកងទ័ពចេញពីកម្ពុជាហាចុះពួកហ្នឹងភ្លើម្លេះបើលោក បរទេសអត់បានសម្រាប់ផ្នែកទីចុះហេតុអ្វីបរទេសនោះមកសន្យាថាឈប់សម្រាប់ផ្នែកហើយសន្យាថាដកកងទ័ពចេញពីកម្ពុជាជំនុំវាសាជំនុំវាសាវើយមានគេថាអញ្ចែ គេថាប្រសិនបើពេលនោះឲ្យកងទ័ពខ្មែរទាំងអស់ទម្លាក់អាវុធចុះរំសាយកងទ័ពចុះមានកងទ័ពឯណាវាយជាមួយយួនវាយជាមួយសៀមអីទៅប្រសិនបើយួនសៀមបើដកមិនក៏ដកតកងទ័ពខ្មែររំសាយកងទ័ពខ្មែរមិនក៏មិនរំសាយកងទ័ពយួនសៀមឡើយផងមឺសំណួរគាត់មឺសំណួរឲ្យរយៈកំផែលហេតុអីបានជឿសម្រួលរយៈកំផែលអង្គការសហប្រជាជាតិ បានចុះហត្ថលេខាថាពួកគេទៅតែមានមេតបនៅប្រទេសនីមួយនីមួយនៅប្រទេសយួនប្រទេសសៀមប្រទេសឡាវគឺប្រទេសយួនសៀមឡាវបានសន្យាថាឲ្យកងទ័ពរបស់អង្គការសហប្រជាជាតិទៅតាំងទ័ពទីនោះដើម្បីចាំរាប់កងទ័ពយួនសៀមឡាវដកចេញពីកម្ពុជាហើយនឹងដើម្បីទៅមើលត្រួតពិនិត្យមើលថាមិនឲ្យមានទឹកដីរបស់យួនសៀមឡាវ គ <mí> ឺជ đo <mí> ាទីកន្ល <mí> <mí> <thava. glaub, mí> ែងដ right. <mí> right ែលបញ្ជូនឬក៏ផ្ដល់ជំនួយយោធាពីប្រទេសខាងក្រៅដល់កម្ពុជាបានន័យថាមិនអោយសូវៀតបញ្ជូននៅជំនួយយោធាតាមរយៈយូរមកដល់ខ្មែរមិនអនុញ្ញាតឲ្យចិនឲ្យអាមេរិកឲ្យឲ្យប្រទេសដទៃបញ្ជូនកងទ័ពជំនួយយោធាតាមរយៈយូរសៀមឡាវអង្គការសហប្រជាជាតិជាអ្នកធានារឿងនេះដូច្នេះពេលដែលគេនិយាយថា កេរំសាយកងរកខ្មែរគឺបាននេះកងតបអង្គការសហប្រជាជាតិជាអ្នកធានាសុខវត្ថុភាពសន្តិសុខសន្តិភាពជាតិទៅនោះយួនហ៊ានតើលើកតបមកវាយខ្មែរអង្គការសហជាតិតំណាងជាង190ប្រទេសចាំកាល់ប៉ុន្តែរឿងចែកជនុឧស្សាហ៍បើយួនគិតថាចុះហត្ថលេខាឲ្យធ្វើឲ្យរឿងនឹងកើតឡើងតរែចុះហត្ថលេខាធ្វើអីកំពុងតែចុះហត្ថលេខាឲ្យយួនចំណែងកប់កដောင်း ជំនួសប្រសាពេលដែលយួនចោះអាត្លេខារក្នុងកិច្ចពុំរៀងសន្តិភាពទិង្គងបារីតើយួនចំណេញអីមានរឿងចំណេញច្រើនណាស់តែខ្ញុំសូមប្រាប់ព្រឹង4ដែលយួនចំណេញទី1អត់មាននរណាដេញដាល់រឿងយួនបញ្ជូនកងទ័ពមកដល់កម្ពុជាជាង2សែនមកធ្វើអីខ្លះសម្រាប់ពលសាសខ្មែរប្រមាណអ្នកបំផ្លាញមេរដំណងខ្មែរប្រឡាយពលសាសខ្មែរបានប្រមាណអត់មាននរណាសើឬអូក្រិតកម្មដែល តបយួនដែលមានដាក់នាមយួនបានប្រព្រឹត្តប្រមាណជា40ឆ្នាំនៅទឹកដីកម្ពុជាក្រៅឆ្នាំ1953ដល់ឆ្នាំ1990ទី2សម្ពីតនយោបាយសម្ពីតយោធានិងសម្ពីតសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធរបស់សហគមន៍លោកទៅដល់ប្រទេសយួនត្រូវដកចេញទាំងអស់ឲ្យតែយួនព្រមជួបហត្ថលេខាគឺសហគមន៍លោកនិងបន្ធូរបន្ថយបើមិនដកទាំងស្រុងបន្ធូរបន្ថយឲ្យនឹងដកនៃសម្ពីតយោធាសម្ពីតនយោបាយសម្ពីត សម្ពាធហេដ្ឋារចនាសម្ព័ន្ធចេងពីយួនយួនចំណេញកប់ក្រោងក្រោយពីការដោះសម្ពាធយួនបានអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងលឿនយួនអភិវឌ្ឍសេដ្ឋកិច្ចលឿនណាស់មើលមុន91សេដ្ឋកិច្ចយួនវាដោយអនដើកតែក្រោយឆ្នាំ91ទៅមើលសេដ្ឋកិច្ចយួនទៅប្រជាជនគេចិត្ត100លានគេអភិវឌ្ឍគេមានចំណូលគេអាចបញ្ជូនពលរដ្ឋគេទៅរៀននៅស្រុកការរហូតដល់រាប់ពាន់ម៉ឺនសែនហើយមកអភិវឌ្ឍជាតិគេវិញចំណឹងទី3 និយាយអញ្ចឹងមានដល់ឯកជនរួមវាសាចំណែនទេណាឲ្យយល់ lah ថាយួនមិនមែននៅសុកសុកចូលហាត់តាលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទេឲ្យដឹងទៅឲ្យដឹងទៅណាស់បងវាសនាហឹមទីទៀតចាំខ្ញុំខ្ញុំឆ្លើយសំណួរបងវាសនាហឹមឯឬក៏បងវាសនាហឹមឆ្លើយសំណួរដល់ណាគេសូភាជួយមើលផងបងប៊ុនបងបងបងមុនប៊ុនសៀវចំណុចទី3ដែលយួនចំណាញ់នោះ គឺចំណេញថាខ្លួននៅមានឱកាសក្នុងការបញ្ជ្រៀតការដឹកនាំដល់មេដឹកនាំថ្មីចំនួនក្រោយៗហេតុអីព្រោះការបោះឆ្នោតនោះមិនក៏ដឹងថាថ្មីជាប់ថ្មីអាចនៅជាប់ប៉ុន្តែយួនអាចនៅតែបន្តជាប់បានព្រោះមេដឹកនាំថ្មីដែលយួនបានរៀបចំនោះគឺសុទ្ធតែចាស់ក្រក្រ ពុកគេនៅតែមាននិន្នាការយួនបានព្រោះអ្វីទាំងអស់ក្រឡាប់มันអាចក្រឡាប់ចាក់បានទេយួនគេបន្តុះបណ្ដាល30 40ឆ្នាំរឿងអីយំមកចាក់ចោលនៅក្នុងឆ្នាំ91 23ដកកាលជាមួយចាក់ភ្លៀមវិញចេញភ្លៀមនោះយួនបានដឹងថាបើដក1ជំហានហើយបោះមក1ជំហានទៀតតែមិនយួនទៅដក1ជំហានសិនព្រោះក្នុងកាលៈទេសៈនោះបើសិនបើយួនមិនប្រងចុះហាត់លេខខាងក្នុងកិច្ចពុំរៀនសន្តិភាពរបស់នេះយួនខាតទាំងស្រុងអង្ការអាជាខ្មែរនោះយួនខាតហើយ តែប្រសិនបើមជ្ឈមណ្ឌលហៅតារាខាយូនគឺត្រដត្រដខាតដោយអារឿងខ្ញុំនិយាយខាងដើមទីមួយទីពីរអម្បាញ់មិញហ្នឹងអញ្ចឹងប៉ុន្តែរឿងនេះគឺយូនដើងថាខ្លួននឹងមានឱកាសនៅក្នុងការធ្វើការងារនៅក្នុងនយោបាយក្នុងក្នុងក្រៅប្រទេសរបស់អាមេរិកបន្តទៀតចុងក្រោយមានស្ថានប៉ុន្តែខ្ញុំសូមបញ្ជាក់ចុងក្រោយហេតុអីបានជាយូនចោះហៅតារាខាក្នុងកិច្ចពង្រៀងសន្តិភាពទីក្រុងប៉ារីសពីព្រោះយូនបានដើងថា បើទោះបីជានោណាដឹកនាំប្រទេសខ្មែរក៏ដោយអំណាចសេដ្ឋកិច្ចយួនអាចនៅតែក ඩා ក្រដាប់កម្ពុជាបានដដែលអំណាចនយោបាយយួននៅតែអាចមានឱកាសក ඩා ក្រដាប់បានដដែលហេតុអីតាមរយៈអ្វីជំនួមវាសាតាមរយៈអីដែលយួនអាចក ඩා ក្រដាប់នយោបាយអាចក ඩා ក្រដាប់សេដ្ឋកិច្ចខ្មែរបានគ្រាន់តែបង្កើតកិច្ចពង្រឹងសន្តិភាពទិគងបារីនេះភ្លាមយួនបានវាយស្ម័នទឹកមុនជាស្រេច ថាអសរទាំងអស់នេះអ៊ុនតាក់ប្រកັດជាមិនអនុវត្តបានត្រឹមទៅទាំងស្រុងពិតប្រកັດដែរចំណុចមួយបាត់ទី2ពេលដែលមេដឹកនាំខ្មែរដឹកនាំប្រទេសប្រកັດជាមានចំនួនទៀតចាក់ជាមិនខានចេះឱកាសរបស់អញក្នុងការចូលរួមជួយផ្គល់គង្គមេដឹកនាំណាមួយទៀតតែធ្វើឲ្យអធិបុលនយោបាយរបាញ់តែមានជាដើមទី3គិញសម្ងាត់របស់យួនមិនមែនដកចាញ់ដកចាញ់ភ្លៀងទេ ម earth... so ានប like... so, so so that... yes, ្រកាសប្រដងប្រដាល់រឿងសម្ដេចឯកនោះរឿងលោកខៀវសម្ផនរឿងលោកស៊ើស្អិនប៉ណ្ដងថាយួនតកចាញ់តាអៅនៅសល់កងទ័ពតដដែលនោះរឿងពាកអាចពាកអាចារមារាមចឹងណាចចាមារាមពាកចរចាមារាមឯងចាប់មើលសិនព្រោះពាកក្រៀមពិសាឆ្លប់តែនាយីមិនបានទៅអានសរសេរសរសេរយ៉ាងម៉េចចរចាចរចាមអារាមឬក៏អាចារមារាមចាប់មើលសិនជួនរួមពិសាណាចេះជួយទៅទេផងឆ្លប់តប្រអាចារមារាម នេះគូជាពាកក្រៀមខ្ញុំនិយាយនៅស្រុកខ្ញុំតែមិនដែលបានអានពាកនឹងຕົកជំនួមភាសាសុំបញ្ជាក់ថាកលៈនេះគឺខ្លួនមានប្រជាជនជិត100លានឯណោះខ្មែរមានប្រជាជនមិនដល់7លានឬក៏សរុបទៅនៅពេលនោះមានប្រជាជាតិ7លានទីឆ្នាំ91ដូច្នេះនៅមានរឿងចានធៀបណៃយួនមានឱកាសនៅក្នុងការមកធរុកស៊ីនៅទឹកដីខ្មែរ អាចនឹងជំងឺចង្ការជំនួយភាសាថាយួនអត់ជំនឿពេលនឹងគ្មានជំនឿស្អីទេបើមិនធ្វើមិនបានណាស់សូមប៉ុណ្ណឹងសិនជ្រៅយ៉ាងនឹងមិនបានទេបងប្អូនណាចង់សួរជ្រៅយ៉ាងនឹងទុកឲ្យគិតហើយមិនអាចឆ្លើយជ្រៅយ៉ាងនឹងទេឆ្លើយបែបនេះបានត្រឹមធ្វើដំណើរទៅមុខឆ្ងាយទៀតណាស់ប៉ុន្តែបើបងប្អូនចង់រៀនឲចេះមិនមែនរៀនស្រាប់ទេហើយរៀនគិតខ្ញុំបានត្រឹមចែកគំនិតឲ្យឲ្យបងប្អូនពិចារណាគឺដោយប្រើសំណួរ ចរចាមអារាមណាស់ចាំមើលខ្ញុំមើលទៀតបងម៉ៅប្រាក់ដីលោកបងប្រហែលចាំចាំខ្ញុំមើលពោះពាក្យនេះខ្ញុំបានប្រកាសក្នុងចិត្តទេតោះឥឡូវមានសម្នួរអីដេញដោលអមាញ់មិញនោះតើគាត់សួររឿងអីសម្នួរសម្នួរដេញដោលដែលមានលក្ខណៈសរុឌៀងសរុឌៀងគ្នាហ្នឹងសួរតើហេតុអីបានជាអូនតាក់ដកចេញពីកម្ពុជាចាស់ហេតុអីបានអូនតាក់ដកចេញពីកម្ពុជា មិនដឹងម្ចាស់ជំនួយឈ្មោះអ៊ុនតាកដកចេញពីកម្ពុជាបើតាមច្បាប់អ៊ុនតាកដកចេញពីកម្ពុជាព្រោះមានការបោះចោលសេរីនឹងក្រុមត្រូវហើយបើតាមច្បាប់អ៊ុនតាកដកចេញពីកម្ពុជាព្រោះមានរដ្ឋាភិបាលប្រជាធិបតេយ្យបានកើតឡើងប្រកាសជាសាធារណៈហើយ អ៊ុនតាក់ដកចេញពីកម្ពុជាតាមច្បាប់ព្រោះបានផ្ទេរនៅមុខងាររបស់ខ្លួនកាតាបកៃរបស់ខ្លួនឲ្យទៅរដ្ឋឋានបាលថ្មីដែលប្រកាសក្រោយការបោះឆ្នោតស្រីរំប្រៅក្រោយមានរដ្ឋរដ្ឋធម្មនុញ្ញថ្មីហើយនិយាយរួមអ៊ុនតាក់ដកចេញពីកម្ពុជាព្រោះគេបានអនុវត្តកាតាបកៃចាប់ស្បគ្រប់ហើយចាស់ជាស្ដែងទៀតជំនួយវិសាចូលចិត្តឲ្យពួកខ្ញុំឆ្លៃឲ្យជាប់គុកជាប់ច្រវាក់ឬក៏គេបាញ់ចោលឆាប់សម្ដួយអ៊ីចឹងអ៊ីចឹងហ៎ มันមែនជួនជនរួមប្រជាអ្នកសួរនឹងខុសទេប៉ុន្តែរៀនសួរឲ្យមានប្រយោជន៍ជាតិឥឡូវបើដឹងថាអ៊ុនតាដកចាញ់ដោយរបៀបណាហើយតើយកពេលវេលាពន្យល់ថាអ៊ុនតាដកចាញ់នឹងគឺអត់អត់អនុវត្តនៅកន្លែងនេះកន្លែងនេះកន្លែងនេះអញ្ចឹងតើយើងពិតជាចំណាយពេលវេលានឹងកំពុងតែចេះគ្នាត្រូវអត់ខ្ញុំតែងតែបញ្ជាក់ថាតោះឥឡូវខំប្រឹងយល់អ្វីដែលនឹងអនុវត្តអ្វីដែលត្រូវអនុវត្តពីឥឡូវបានទេខ្ញុំអាចឆ្លើយពីកលលឹះចោះឲ្យជួនជនរួមប្រជាខ្លះអស់ចិត្ត ហើយអីបានជាអូនតាក់ដកចេញពីកម្ពុជាចំណុចដល់ធំបំផុតទី1គឺមានពលរដ្ឋខ្មែរប៉តកម្មដេញអូនតាក់ចេញពីកម្ពុជាអូនតាក់ត្រូវបានសម្ដែងសេហនុដេញប៉ុន្តែស៊ូស៊ីអាកាស៊ីមិនចេញទេសម្ដែងសេនុហើយស៊ូស៊ីអាកាស៊ីចោទថារដ្ឋដល់តឹងសម្លេងរដ្ឋដល់ចង់ធ្វើសង្គ្រាមដាក់គ្នាស៊ូស៊ីអាកាស៊ីក្នុងនាមជាតំណាងអង្គការសហប្រជាជាតិបើថាចង់គោរពសម្ដែងសេនុ ដែលតំណាងឲ្យក្រមព្រះសាទិត្រចង់ខ្ពស់ដែលមានតែ3ភិក្ខុបាត់ខៀវសម្ផនហើយពេលនោះហៅថាមិនហៅថាក្រមព្រះសាទិត្រចង់ខ្ពស់ទេព្រោះក្រមព្រះសាទិត្រចង់ខ្ពស់មាន4ភិក្ខុតែលោកខៀវសម្ផនឲ្យចាញ់ហើយសំដេចព្រះនោះទៅចោចចាជាមួយអូនតាមិនមែនក្នុងនាមជាតំណាងភិក្ខុខ្មែរទាំង4ទេមិនមែនជាក្រមព្រះសាទិត្រចង់ខ្ពស់ទេគឺក្នុងនាមជាតំណាង3ភិក្ខុដែលមានលោកតាស៊ើន្សានលោកកូនសែននិងហ្វុនស៊ិនបៃរបស់ព្រះអង្គបច្ចាណរោរ មានការដាក់សម្ពាធបង្កើតអបគុំដោយលោកហ៊ុនសែនជាជំនឿនៅខាងកាតទូលីមួយគងមិនប្រប់តទួលយោលភាពរបស់ច្នោតអ៊ុនតៈអត់ព្រមរឺទេអ៊ុនតៈមិនព្រមទេគេត្រូវទៅនៅតែជំនួយមិសាតាអ៊ុនតៈចេញដល់របៀបណាគឺមានពលរដ្ឋខ្មែរទៅបាតកម្មថាអ៊ុនតៈនាំអេតចូលស្រុកអ៊ុនតៈចាយលុយប្រយោជន៍ឱ្យបាតកម្មនោះលះហូតដល់គុំលាមកំហែងឱ្យតាមសារព័ត៌មានធ្វើឱ្យសកលលោកភ្ញាក់ផ្អើលថាពលរដ្ឋខ្មែរមិនត្រូវការអ៊ុនតៈ ពលរដ្ឋខ្មែរមិនរើកោនតាដូចនេះអង្គការសហប្រជាជាតិមិនមែនចេងដោយសារតែសម្ដេចសេនាធិរណុដិញទេមិនមែនចេងដោយសារតែភាកីកីខ្មែរណាមួយដេញទេតែមកអំពីពលរដ្ឋខ្មែរដេញតែសំណួរសួរថាតើជំនួសវិសាដឹងថាពលរដ្ឋខ្មែរដែលដេញអូនតាក់នោះជាណូណាអត់ណូណាគេជាអ្នកដៀបចាំអត់ណូណាគេជាមេខ្លោងអត់ខ្ញុំអត់ប្រាប់ទេគ្រោះថ្នាក់ຕົកឲ្យកឹក តើដល់ណាជាអ្នករៀបចំឲ្យពលរដ្ឋព្រោះគេដឹងចំណុចខ្សោយរបស់អង្គការសហប្រជាជាតិគឺគេគរុបស្មារតីរបស់ពលរបស់ពលរដ្ឋបើពលរដ្ឋខ្មែរមិនត្រូវការគេមិននៅទេនេះគឺជាលេសរបស់អូនតាក់តាមពុតទុយអីពលរដ្ឋដេញក៏គេមិនត្រូវការចេញដែរត្រូវអនុវត្តកាតព្វកិច្ចឲ្យចប់ប៉ុន្តែជាលេសដល់លោះបើเปรียบเทียบឲ្យសម្ដែងផ្សេងរបស់ដេញគេចាស់ក្នុងវត្តថាអូនតាក់ចេញព្រោះសម្ដែងផ្សេងរបស់ដេញ UN មិនធ្វើការងារភលើយ៉ាងទេជំនួសវាអាចមើងងាយអង្គការសហប្រជាជាតិប៉ុន្តែបើបងប្អូន384រូបពិតជាអោះចាមែនឥឡូវដាក់ធ្វើជាប្រធានយូនីសេហ្វមើលទៅចឹងឃើញគេរត់ទីប្រកាសនៅអង្គការយូនីសេហ្វនៅ UNESCO UNDP ដែរដាក់ទៅមើលនារីមានសមត្ថភាពមើងងាយអង្គការសហប្រជាជាតិឯឥឡូវដាក់រੋការងារពីកន្លែងនោះឲ្យបានបើមិនរៀនបានអនុបណ្ឌិតអ្នកអ្នកស្ម័គ្រចិត្តណានៅអង្គការនេះអ្នកស្ម័គ្រចិត្តណាគឺត្រូវរៀនចប់អនុបណ្ឌិតណា បុគ្គលិកអង្គការសហវិជ្ជាប្រសិនបើមិនមានជាអ្នកជំនាញច្បាស់លាស់មិនមានបានឈ្មោះមានដល់អនុបណ្ឌិតបណ្ឌិតទេគេមើលទេចាស់បងប្អូន381រូបនោះណាដែលហ៊ានមើងងេយអូនតាក់ដែលអ្នកដែលហ៊ានមើងងេយអង្គការសហវិជ្ជាអ្នកមានសមត្ថភាពធ្វើដូចគេហើយនៅទេមិននិយាយថាអ្នកធ្វើបានទេប៉ុន្តែសាកលោកមើលព្រោះខ្ញុំធ្វើការងារជាមួយស្ថាប័ននេះប្រមាណជា2ដប់ឆ្នាំតាំងមក ទុំរួមតាបានចូលនឹងសួរបែកទីហើយញ៉ៃអំពីទេបក៏សល់ស្អីក៏ដោយលមុំលមុំកុំសង្ឃឹមកុំសង្ឃឹមអញ្ចឹងសូមបញ្ជាក់នេះគឺជាលេសណាបងរតនាពៅលោកលោកមីារឿងទី2ដែលអូនតាក់ត្រូវទៅចេញជំនួមភាសារឿងទី2ដែលអូនតាក់ត្រូវទៅចេញព្រោះគេមានកាលកំណត់របស់គេថា គេអាចត្រឹមតែៀបចំអវ័យដែលអាចៀបចំទៅរួចបើវាតាំងតែងពេកគេមិនបន្តទេឧទាហរណ៍ពេលដែលលោកខៀវសំផនដកខ្លួនចេញពីកិច្ចប្រំពាងសន្តិភាពក្នុងប្រទេសតាមច្បាប់អ៊ុនតាក់ទៅវៃក្រុមលោកខៀវសំផនបែរឲ្យរលាយព្រោះអង្គការសាស្ត្រាចារ្យតើពេលនោះអ៊ុនតាក់នោះគឺជាកងទ័ពតំណាង190ប្រទេសជាង ឬនឹងអីតំងជាង190ប្រទេសក្រៅតាមអាមេរិកបារាំងចក្រភពអង់គ្លេសសូវៀតជប៉ុនអូស៊ីអ៊ីនឌីការណាតាតើប៉ុណ្ណឹងវៃក្នុងលពលពតនឹងវៃប្រហែលថ្ងៃហ៎ឲ្យបើសិនបើក្រុមលហ៊ុនសានជីស៊ីមេដំណុនបង្កាត់អាប់គ្រប់ក្នុងខាងកាល់ទលីមីគុងมันព្រមទទួលយកលក្ខខណ្ឌតាម93មានគុណណិតចង់បៃរាត់បើអុនតាក់ចង់វៃវៃប្រហែលថ្ងៃកងកបមហាណៃវៃប្រហែលថ្ងៃតើចុះហេតុអីបានគេវៃ ន <pyatled> <speaking> ៅខ <Mechanics> <speaking> <West> ាងក <-Surgent> <speaking> ្រ <theory> <speaking> ោយលោកពលពតអៀងស៊ីរីគ្រីមសំផនណាគេឯងចិនហ៎នៅខាងក្រោយលោកខុនសានជាស៊ីមេនដំណណ្ណាណាគេឯងយួននៅសូវៀតហ៎ហើយចាប់បើវាយវាយយ៉ាងម៉េចដូចនេះអូនតាខ្លួនឯងត្រូវតែរិះរោគ្រប់អបជួបវាយធ្វើយ៉ាងម៉េចចេញពីកម្ពុជាឲ្យសំសំផល់គឺការតាំងតៃនេះឲ្យនៅពេលដែលមានលបោយពលរដ្ឋបាតកម្មធ្វើឲ្យពួកគេបានលេះយ៉ាងស្អាតលេះស្អាតណារី សុំអញ្ជើញចារីសុកសបាយលេះស្អាតណាស់ពីតាគីដឹងថាពលរដ្ឋជាអ្នកបាតុកម្មហើយរឿងរាវផ្ទៃក្នុងរបស់ខ្មែរបៃបាក់គ្នាគេឈឺក្បាលដល់ដោះស ਾਇ អាកេកាផ្ទៃក្នុងបងរឿងយួនរឿងចិនរឿងសូវៀតអត់តាន់ដោះស ਾਇ ចេញទៀតអ្វីដែលគេធ្វើគេធ្វើអីអ្ហអញមកមានការដកកងទ័ពអត់មានទេមានដកអស់ទេអញអត់ប្រាប់មានការរៀបចំការបះចោលមានទេមានសេរីហើយត្រឹមទៅទេអញមិនប្រាប់ មានការរៀបចំជនភៀសខ្លួននេះមានហើយចាស់រៀបចំជនភៀសខ្លួននឹងដោយស្ម័គ្រចិត្តទេពលរដ្ឋខ្មែរដែលជាជនភៀសខ្លួននឹងចង់មកវិញឬក៏ក្រុមពេលដៃរៀបចំជនភៀសខ្លួននឹងមានជនភៀសខ្លួនណាដែលត្រូវបានគេសម្រាប់នោះឬយុទ្ធរោឲ្យអត់អញមិនប្រាប់អង្ការសហជាតិពួកខ្ញុំដាររកអเอกสารនេះមិនបានទេជំនួសវាសាណាបងវិបលាចបងបងបងអ្នកមូពួកខ្ញុំទៅអង្ការសហជាតិនៅស្រុកខ្មែរហើយផ្ញើអ៊ីមែលទៅអង្ការសហជាតិនៅនៅនៅញូយ៉កដើម្បីសួរเอกสารគេអត់ឲ្យទេ គេថាគេអត់មានមើកត្តាប្រកិទ្ធចូលសេពប៉ុណ្ណានេះហីថាសេជាសាធារណៈរឿងអីអត់មានមិនខាយអញ្ចឹងពលរដ្ឋសំខាន់ណាបងបរតនាកាយពលរដ្ឋសំខាន់ណណានោះណាមើងាយពលរដ្ឋពលរដ្ឋអាចដេញយូអិនចាញ់វិការវិជាបានណានោះណាថាពលរដ្ឋអំចុះណែ ដល់ពេលថាពលរដ្ឋដេញអង្គការសហប្រជាធិបតេយ្យបានចោះពលរដ្ឋអាចហៅអង្គការសហប្រជាធិបតេយ្យប្រជាធិបតេយ្យបានវិញអត់ជំនួសថាពលរដ្ឋអាចដេញអង្គការសហប្រជាធិបតេយ្យទាំងវិកាជាបានចោះពលរដ្ឋអាចហៅអង្គការសហប្រជាធិបតេយ្យប្រជាធិបតេយ្យបវិញបានអត់ចုံបើសំនួរសំនួរចឹងឆាយឆាយសភាមកតើឲ្យបងឆាយអត់មកឆាយសភាអត់ចង់ឲ្យជំនួសមេសាឆ្លាចេះទេ សុភាថាឲ្យខ្ញុំមិនបាច់ឆ្លើយអញ្ចឹងមកបងបងទៅកឹកសិនបើអូឲ្យកឹកសិនเนาะតាឆ្លើយបន្តិចចោះសុភាឆ្លើយបន្តិចចោះបងរាវីបាត់តំបងពូរ័តអាចហៅអង្គការសហប្រតិជីវិតបានមកវិញយ៉ាងងាយមិនមែនដោយងាយមិនធម្មតាយ៉ាងងាយជួនរួមវិស័តដល់កន្លែងណាហ្នឹងងាយមានដល់អង្គការសហប្រតិជីវិតកំពុងធ្វើការងាររបស់ផ្លែហ្នឹងធ្វើដើម្បីនារណាគេអត់ អង្គការ유นิ스코유นิ세프 UNDP UNOAC អរ UN UNICEF UNIPA UN Women អង្គការសហប្រជាជាតិក comp អនុវត្តខាងងារស្រុកខ្មែរតើគេគេក comp ធ្វើខាងងារអ្វីណានាអត់តាំបីពលរដ្ឋនេះមិនតាន់ហៅផងគេមកធ្វើពេញទឹកពេញដៃទៅហើយហើយចាស់តម្រាំហៅហើយហៅតាមអីមិនមែនហៅតាមស្រូនទេបងខួង បងសុភារតនាបងសវត្តវៃរ៉ាមែនបងសុភាគឺហៅតាមច្បាប់ហៅតាមច្បាប់បងជីវិតកសិករទី2មើលស្ថានទូតនីយារឿង EBA ជាឧទាហរណ៍មួយចោះ European Union រឿងសហគមន៍អឺរ៉ុបរឿងការកាត់ការអនុគ្រោះពន្ធ20%តើរឿងអីទេរឿងអីរឿងការរំលោភសិទ្ធិមនុស្សពលរដ្ឋ ការរំលោភសិទ្ធិកម្មករការរំលោភសិទ្ធិចូលរួមធ្វើនយោបាយឡ่ะគុននេះមិនតាន់ហើយគេផងគេមកទៅហើយហើយចង់តម្រាមតែហៅស្ថានទូតនេះនេះដៃតាក់សម្ពីតដល់រដ្ឋាភិបាលខ្មែរឥឡូវនេះមើលស្ថានទូតចិនផ្ដល់ជំនួយនីយកម្មកាសរបស់2017 2018ប្រហែលជា10លានដុល្លារតើពួកគេកំពុងធ្វើអីជួយពលរដ្ឋ ចាស់ក្រុមហ៊ុនវិនិយោគទាំងអស់របស់របស់រីដែលកំពុងអះអាងថាខ្លួនមកអភិវឌ្ឍជាតិអភិវឌ្ឍជាតិរឿងសម្បទានសេដ្ឋកិច្ចក្រុមហ៊ុនទាំងអស់ដែលអភិវឌ្ឍជាតិតើគេអភិវឌ្ឍរឿងអីគេអភិវឌ្ឍពលរដ្ឋគណៈបកនយោបាយបង្កើតដោយរបៀបណាបើគ្មានពលរដ្ឋគ្រប់គ្រងតើគណៈបកនឹងអាចដល់ទៅប្រទេសកើតទេគេលួចសិលក្ខឆ្នាំឲ្យក៏គេលួចឲ្យសលល្អមើលដែរមិនមែនលេងសាររបស់គណៈបកឯងពលរដ្ឋមិនស្លាញ់ផងទៅកោតសិលក្ខឆ្នាំកើតទេគេដាក់ពលរដ្ឋតើទីចំនួនភា ដូចនេះអំណាចពលរដ្ឋពេញធឹងសំខាន់យើងចេះប្រើរួមអត់ណាលោកបងវាសាវសូមបន្តមានសំណួរទៀតទេសាភីអាចថៃនឹងសំណួរចម្លើយតែម្ដងទៅដោយសារតែថ្ងៃនេះអារម្មណ៍របស់យើងមិនមູ້ទុករឿងអូនតាអនុវត្តភារកិច្ចដកកងតបបអធិបតីឲ្យវាណាស់ទុកស្អែកតែម្ដងទៅចូលពេលមិនច្រើនដែរណាបងសម្បត្តិខ្មែរមានច្បាប់ជាតិដែលចែងពីសិទ្ធិរបស់ប៉ា ដែលបានជួបឆ្នោតតើច្បាប់23ដុល្លារវាខុសគ្នាដោយម្ដេចខ្ញុំចង់បាននឹងរៀនបន្ថែមពីច្បាប់កាច់ប្រមិយសន្តិភាពទីក្រុងប៉ារីល្អណាស់ដែលបងបានដាក់លេខទូរស័ព្ទនៅទីនេះស្រាប់អញ្ចឹងមុនឆ្លើយសំណួរនេះបានបងចាំយកសិទ្ធិផើកាច់ប្រមិយសន្តិភាពទីក្រុងប៉ារីនេះសិនដោយពួកខ្ញុំបានបញ្ជាក់ពីដើមម៉ោងនៅសំណួរទី1របស់បង ដែលណាបងសំបត្តិបងនៅទីនេះធ្វើការឆ្លងឆ្លែងដោយអានឯកសារជាមុនសិនពីព្រោះសំខាន់ណាស់នៅពេលដែលបងប្អូនជំនុំភាសា450រូបមានមូលដ្ឋានដោយខ្លួនឯងមានមូលដ្ឋានរឿងច្បាប់ដោយខ្លួនឯងដូច្នេះឲ្យតែនរណាបកស្រាយគឺអ្នកអាចដឹងប្រពោះអ្នកមានមូលដ្ឋានបងប្អូនជំនុំភាសាមានមូលដ្ឋានអ្នកជឿឬក៏មិនជឿអ្នកមានមូលដ្ឋានដោយខ្លួនឯងវាខុសពី បងប្អូនជំនួសវិសាអត់ដឹងអីសោះស្រាប់តែមានអ្នកពូកែនិយាយពូកែវិញទៀតផងតោះបងវងសិនអូខេណាស់មិញមានមិញមានគេខលមកបិសដាច់ជំនួសភាសាបងសម្បត្តិបងសម្បត្តិសរសេរបែបនេះសរសេរថាខ្មែរមានច្បាប់ជាតិដែលចែងពីសភាររបស់បក ដែលបានជាប់ឆ្នោតតើច្បាប់23ដុល្លារវាខុសគ្នាដោយបนิดបងបច្ច័កអញ្ចេះបងសម្បត្តិបើនៅជួយប្រាប់ផងបងណាបងច្បាប់ល្អក៏ដែរច្បាប់អាក្រក់ក៏ដែរបងហាច្បាប់ល្អក៏ដែរច្បាប់អាក្រក់ក៏ដែរពេលដែលបងចេះតើមានប្រយោជន៍ជាងអត់ចេះមែនដែរឬទេ ច្បាប់ល្អក៏ដែរច្បាប់អាក្រក់ក៏ដែរច្បាប់អនុវត្តនៅសក្កម័យឧទាហរណ៍ច្បាប់អាក្រក់ស្រាប់តែពលរដ្ឋខ្មែរដែលជាអ្នកបាត់ដីជាប់គុកគេដាក់អញ្ចឹងណាច្បាប់នឹងប្រសេអញ្ចឹងច្បាប់ប្រសេថាពលរដ្ឋខ្មែរទាំងឡាយណាដែលទៀមទារឿងដីត្រូវចាប់ដាក់គុកទាំងអស់ឧទាហរណ៍ច្បាប់នឹងអាក្រក់អញ្ចឹងចាំបើយើងអត់ចេះយើងមិនដាល់ទៀមទាទៀមទាគេចាប់ដាក់គុករហូត បន្តមកយើងនៅតែមិនក៏អញ្ចឹងមិនក៏ទានទារឿងដីខ្ញុំសោះមិនក៏ចាប់ខ្ញុំដាក់គុកហាចាប់គេទៅសេអញ្ចឹងថានរណាហ៊ានទានទារឿងបាត់ដីគឺគេចាប់ដាក់គុកយើងវត្តទេអាចាប់អាក្រក់ហ្នឹងអាចាប់ហ្នឹងវាធ្វើឲ្យជាតិរលាយអាចាប់ហ្នឹងវាធ្វើឲ្យពលរដ្ឋចាប់គុកហើយបន្ទាប់មកគេប្រកាសទៀតបើខ្វះគុកគេសេចាប់ថ្មីបើខ្វះគុកគឺគេនឹងធ្វើគុកមួយប្រទេស ហើយយោរ៉ងយោរ៉ងច្បាប់នឹងគេទៅស្អីយ៉ាងនេះចាប់តែខំប្រឹងតវ៉ាជាប់គុកនៅភូមិក៏មានគុកនៅស្រុកក៏មានគុកនៅខេត្តក៏មានគុកគុកមួយប្រទេសនៅកន្លែងណាក៏មានគុកដែរបាទបើបងចេះច្បាប់អក្រក់តើបងនឹងទៅប្រព្រឹត្តដើម្បីប្រឆាំងច្បាប់អក្រក់នេះទេតើបងនៅសុកសុកទៅតវ៉ាដល់ម៉េចគេចាប់ដាក់គុកទេ ប្រក <Christina> ាសជ네ាប្រយ័ត្នខ្លួនហើយចឹងបានឯងយើងអត់ទៅត្រូវតវ៉ាស្រលនេះថាទេមិនមែនបន្តវ៉ាទេប៉ុន្តែត្រូវតវ៉ាឲ្យបដូរច្បាប់មិនមែនទៅតវ៉ារឿងដីទេបើយើងតវ៉ារឿងដីគេចាប់ដាក់គុករហូតហើយយើងនៅតែមិនរៀងបបួរគ្នាតវ៉ារឿងដីរហូតរឿងឲ្យយើងត្រូវតវ៉ាតវ៉ារឿងកែច្បាប់អានណាតវ៉ារឿងដីចាប់ដាក់គុកអញ្ចឹងយើងទៅតវ៉ារឿងកែច្បាប់ អ <laughs> ានឹងបងគេលេងចាប់យើងដាក់គុកនៅពេលដែលយើងប៉ះប្រកម្មឬក៏យើងប្តឹងតវ៉ារឿងអីធ្រីមិនចឹងយើងទៅដូរច្បាប់សិនអត់ប្តូរច្បាប់គឺតតែពីខំប្រឹងស្រែកទី1ទី2ចោតបើច្បាប់នឹងបង្កើតដោយប៉ចោតបើច្បាប់នឹងបង្កើតដោយប៉តើវាយើងគួរធ្វើបែបណាចម្លើយឆ្លើយថាបើដឹងថាប៉ជាអ្នកបង្កើតច្បាប់ហើយអ្នកទៅបោះឆ្នោតធ្វើអីទៀត បបួរគ្នាកុំបោះឆ្នោតដើម្បីឲ្យសក្តិកលលោកថ្ខោលទោះកុំបោះឆ្នោតរបស់តើអត់បោះឆ្នោតអត់នាំគ្នាទៅបោះឆ្នោតមិនគេទៅស َيْ របាយការអាណាគេថាអូឃើញពលរដ្ឋរបស់ឆ្នោតដល់ទៅគេទៅមើលនៅមណ្ឌលរបស់ឆ្នោត IMT តទីឡອດ5នាក់ហើយគេទៅស َيْ មកថាមានប្រជាពលរដ្ឋរបស់ឆ្នោត5000នាក់ហើយយើងមិនថតវីដេអូទុកអ្នកទៅរបស់ឆ្នោត5នាក់ហើយបន្តមកថៃថៃថានអ្នករបស់ឆ្នោត5000នាក់មាននេះ ទីបួយទីបីពេលដែលយើងអត់បោះចោលផងស្ ياب ឲខវិញមណ្ឌលយើងមានអ្នកបោះចោល5000ណែគេប្រកាសថាមណ្ឌលនៅមណ្ឌលយើងមានអ្នកបោះចោល5000ណែយើងនៅអង្កាល់ផ្ដាំងយើងប៉ាត់កម្មថាទីខ្ញុំអត់បោះចោលសោះហេតុអីមណ្ឌលខ្ញុំមានអ្នកទៅបោះចោល5000ណែមកវិញណាបើពួកខ្ញុំទូទាំងភូមិហ្នឹងទូទាំងឃុំហ្នឹងមកភូមិហ្នឹងពួកខ្ញុំមិនទៅបោះចោលផងហេតុអ្វីមានស្លឹកចោលឃើញទេហើយចោះពេលយើងអត់បោះចោលតើគេទៅបង្ការ បាយគេគេកុំបង្ការរដ្ឋាភិបាលចេញនេះអត់ហើយលោកភីបង្ការរដ្ឋាភិបាលចេញមានចាប់ហើយអត់ទេអត់ហើយចាប់ពេលរដ្ឋាភិបាលអត់ត្រូវបានជាប់ឆ្នោតទេតើមានស្ថានទូតណាធ្វើការងារជាមួយទេស្ថានទូតគេធ្វើការងារជាមួយតើរដ្ឋាភិបាលចាប់បើទៅប្រជុំនៅអាស៊ានគេហៅទេបើអត់មានរដ្ឋាភិបាលភិបាលផងអត់មានមេដំណផង ចង់តែខ្ចីលុយរបស់ទេយកមកយកមកធ្វើអីក៏ដោយពេលខ្ចីលុយរបស់ទេបោះទេសុខថាអ្នកឯងខ្ចីក្នុងនាមជាប្រទេសឬក៏អ្នកឯងខ្ចីក្នុងនាមជាអញតើបោះទេនោះឲ្យលុយខ្ចីប៉ុន្មានក្នុងនាមជាអញក្នុងនាមជាបាក់អញហើយក្នុងនាមជារដ្ឋាភិបាលកម្ពុជាទេមិនដែលប៉ណ្ណឹងតឡប់មកសំណួរបងវិញហើយចុះកិច្ចប្រជុំព្រៀងនេះវាខុសគ្នាយ៉ាងម៉េចបងហ៎ ដោយសុភាបានចោលអញ្ចឹងបາງបងមិនទាន់ចេះកិច្ចពងព្រៀងផងតើឲ្យពួកខ្ញុំឆ្លើយបងយ៉ាងម៉េចមើលបងប្អូន405រូបបើអ្នកមិនទាន់ចេះកិច្ចពងព្រៀងផងពេលដែលខ្ញុំឆ្លើយទៅតើជំនួមភាសាយកទៅធ្វើអីឥឡូវពួកខ្ញុំឆ្លើយគោលគោលប៉ុន្តែជំនួមភាសាត្រូវពិចារណាប្រយោជន៍ប្រយ័តចាញ់បោកស្រូននឹងសុភាពួកខ្ញុំប្រើគោលគោលតើកិច្ចពងព្រៀងសន្តិភាពទូគមរីមានខ្លឹមសារអ្វីខ្លះសំខាន់សំខាន់សុភាយើងបកស្រាយថាបង្កើត តើឧស្សាហកម្មនឹងទីនេះយើងប្អសឆៃអានឹងពីកល្យពីដំណាក់កាលអន្តរការរហូតដល់ការស្តារកសាងកិច្ចប្រមិយសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991ទី1គឺជាការបង្កើតកម្ពុជាការបង្កើត កម្ពុជានៅក្នុងដំណាក់កាលអន្តរការមិនមានមានន័យថាមុន1991គ្មានកម្ពុជាទេប៉ុន្តែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបង្កើតឲ្យកម្ពុជាគឺជាកម្ពុជាដែលមានអឯកនេះទៅជាកម្ពុជាដែលពលរដ្ឋខ្មែរអាចនោះនៅបាន មុន1991យើងមើលសង្រ្គាមភូមិសាស្ត្រនយោបាយការបែកបាក់នៃឯកភាពជាតិពរដ្ឋខ្ល้ายតាជីជនភៀសខ្លួនទាំងអស់ដូច្នេះក្នុងរំលក al អន្តរការ al គឺបង្កើតឲ្យកម្ពុជាគឺជាកម្ពុជាដែលមានបដិវត្តបដិវត្តបញ្ចប់សង្រ្គាមដោយប្រើច្បាប់អន្តរជាតិនេះទៅបង្កើតខ្មែរឲ្យរួ បាសិនជាការបញ្ចប់សង្គ្រាមដោយប្រើសង្គ្រាមខ្មែរនឹងនៅតែធ្លាក់ចូលទៅក្នុងជំនួសភូមិសាស្រ្តនយោបាយសង្គ្រាមនឹងមិនចប់ដាច់ខាតបដិវត្តន៍នៃការបញ្ចប់សង្គ្រាមដោយប្រើច្បាប់អន្តរជាតិបងប្អូនជំនួសភាសូមអានការបញ្ចប់សង្គ្រាមទាំងស្រុងតាមអបិសម្ព័ន្ធទី2មុននោះតាំងពីដើមម៉ោងដែលពួកខ្ញុំធ្វើការផ្សាយនោះពួកខ្ញុំអានមកជាអបិសម្ព័ន្ធទី2ណា បដិវត្តនៃការបញ្ចប់សង្គ្រាមគឺសូមអាននៅក្នុងឧបសម្ព័ន្ធទី2បូកជាមួយទូនទីកតាបកិច្ចរបស់អង្គការសហជីជជាតិរបស់ក្រមពេស្កជនពិសេសរបស់ يون ាមិកដែលជាស្ថាប័នអភិជាក្រតដើម្បីធ្វើការអនុវត្តបដិវត្តទី3គឺជាបដិវត្តនៅក្នុងការផ្លាស់ប្តូររបបពីកូមុនីពីផ្ដាច់ការពីសាក្រិភូម ទៅជាការដឹកនាំកម្ពុជាឲ្យកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យការដឹកនាំតាមបែបគុំរីបល័យកសិកម្មអាចឲ្យបរទេសបើទិញបានតែមេដឹកនាំបើទិញបានតែគណៈបញ្ញត្តិភ្នាក់ងារនយោបាយបរទេសនោះអាចប្រើប្រាស់នយោបាយខ្មែរតែនៅពេលដែលកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យត្រូវមានការវោហ៍វិញ ដោយការដែលចំកាក់បោះឆ្នោតដោយសេរីត្រឹមត្រូវពលរដ្ឋចូលរួមធ្វើនយោបាយចូលរួមទ្រព្យបណិទ្ធដូច្នេះបើបរទេសចង់ប្រើប្រាស់នយោបាយខ្មែរបើទិញបានមីដ៏ងំទិញបានតែមីដ៏ក្រមมันអាចទិញបាននយោបាយខ្មែរมันអាចទៅទិញពលរដ្ឋដែលជាពលរដ្ឋស្រឡាញ់ជាតិដែលជាពលរដ្ឋចូលរួមជួយពង្រឹងនីតិរដ្ឋបានឡើយ បដិវត្តទី3គឺជាបដិវត្តផ្លាស់ប្ដូរផ្នត់គំនិតរបស់ពលរដ្ឋចំណុចនេះគឺសំខាន់សម្រាប់ពលរដ្ឋប្រសិនបើពលរដ្ឋនៅតែជាប្រភេទពលរដ្ឋកោវងប្រភេទពលរដ្ឋត្រីវងប្រភេទពលរដ្ឋដែលជឿតាមតែកំណបនយោបាយរបស់បងចៅច្បាស់มันអាចឲ្យកម្ពុជាគឺជាកម្ពុជាដោះល ुट លាស់ មានសន្តិសុខសននិភាពអេក្ឫកឯកជាភិបជាតិនឹងការដឹកនាំតាមបែបប្រជាធិបតេយ្យបានទេព្រោះពលរដ្ឋជាអ្នកដែលដើតួនាទីសំខាន់ក្នុងការរឹះមេរងនយោបាយជួយឲ្យពលរដ្ឋអចិនធ្វើនយោបាយឲតតាមតាមនយោបាយនឹងឲ្យគេឲ្យធ្វើបដិវត្តផ្ដាច់គុណិតពលរដ្ឋពីពលរដ្ឋដែលជឿទៅលើភេកីតែមកជឿលើភេកីដែរប៉ុន្តែជឿច្បាប់ គឺជឿច្បាប់ជាដរាបយកនីតិវិធីនីតិបញ្ញត្តិនីតិប្រតិបត្តិនីតិតឡាការស្គាល់នៅមេដឹកនាំនយោបាយស្គាល់កតាបកិច្ចស្គាល់អំពីគុណសម្បត្តិគុណវិបត្តិស្គាល់នៅមេដឹកនាំចូលរួមជាមួយមេដឹកនាំយ៉ាងស្ិតរមួតក្នុងការដឹកនាំនយោបាយអញ្ចឹងនេះគឺជាលំនាកាអន្តរការដែលយើងហៅថាបដិវត្តនៅក្នុងការបង្កើតកម្ពុជាបច្ច័យ បច្ច័ណបន្តិចកលក្ខនិមួយនិមួយចំនួនភាសា356រូបអំបញ្ញមិញបងគាត់សួរគាត់សួរថាច្បាប់ដែលបង្កើតដោយប៉ាក់ហើយនឹងកិច្ចពុំពៀងសន្តិភាពប្រកបប្រទេសនេះខុសគ្នាយ៉ាងម៉េចខ្ញុំមិនបញ្ញុលថាខុសគ្នាឬក៏ដូចគ្នាទេសូមឲ្យជំនួយរួមភាសាយកទៅពិចារណាបែបនេះបច្ច័ណឡើងវិញពូសំខាន់ណាស់កុំបញ្ញាប់ទៅឯណាជំនួយរួមភាសាយកទៅពិចារណាមិនមែនបានទេថាជឿពួកខ្ញុំ បបល្អបើជន់រួមភាសាចេះបានប្រយោជន៍ជាតិច្បាប់អាក្រក់បើជន់រួមភាសាចេះមេតំណំដែលក្បត់ជាតិមិនអាចយកច្បាប់នោះយកមកបំផ្លាញជាតិកើតច្បាប់ល្អបើជន់រួមភាសាចេះពេលដែលមេតំណំណាដឹកនាំខុសច្បាប់ជន់រួមភាសាប៉ណ្ងឥឡូវគិតមើលបើអ្នកមិនដែលមកទីក្រុងភ្នំពេញហើយទាំងអ្នកដែលរស់នៅទីក្រុងភ្នំពេញ តើ២នេះដើរក្នុងទីក្រុងភ្នំពេញមួយថ្ងៃដូចគ្នាបើកម៉ូតូបើកឡានក្នុងទីក្រុងភ្នំពេញមួយដូចគ្នាតើមួយណាងាយវង្វេងជាងមួយណាអាចនឹងជីកបាត់ឆ្វេងស្ដាំងាយខុសច្បាប់ជាងបើកពលរដ្ឋខ្មែរដែលមានអាយុនីតិជនអាយុ២ដល់១៨ឆ្នាំឡើងទៅបើអ្នកខ្លះអាយុ១៥ឆ្នាំឡើងទៅគាត់ខំប្រឹងរៀនរត់តែល្អហើយតែខ្ញុំនិយាយអំពីនីតិជន បើយើងជាពុរសមួយពិតជាចង់ចូលរួមថៃរដ្ឋាការពីទឹកដីចង់កែចង់កែប្រែជួរកវិស្ណាពីផ្នែកការគមនីសក្តានុពលទៅប្រជាទឹកដីពីអត់ឯករាជ្យទៅឯករាជ្យពីអត់ស្ថិរភាពនយោបាយទៅមានស្ថិរភាពនយោបាយពីអត់មានសន្តិសុខសន្តិភាពឲ្យទៅជាសន្តិសុខសន្តិភាពតើអ្នកគួតែប្រោចច្បាប់ឬក៏អ្នកគួតែបោះបង់ច្បាប់ចោលអនុវត្តច្បាប់បានប្រយោជន៍គ្រប់ នៅនិការនយោបាយមិនថាគណៈបកនយោបាយណាក៏ដោយសកម្មជនបាក់មកពីបាក់ណាក៏ដោយអ្នកគាំទ្រគណៈបាក់ណាក៏ដោយមានសមត្ថកម្មការតើសមត្ថកម្មការរើសមនុស្សទីមានតែមន្ត្រីអនុវត្តច្បាប់ដែលប្រកັນប៉ាពួកទីដែលរើសមនុស្សតែច្បាប់មិនដែលរើសមនុស្សទីអ្នកឯងពីការក៏អ្នកឯងអាចចុះសមត្ថកម្មការបានដែរຕົកមេរោគអេតមានជំងឺខូវីដ19ក៏អ្នកនៅតែមានច្បាប់ដែរ ករណីតែមនុស្សកាន់ចាប់នោះជាអ្នកដែលធ្វើឲ្យចាប់វង្វេងចាប់ឲ្យយើងជាពុទ្ធសាសនិកជាពលរដ្ឋនេះមិនចេះមិនដឹងមិនយល់បើអូបមាទាបេដឹកនាំកោក្នុងនៅកណាប់ប៉ឬក៏នៅខេតង ô នោះជាជនពុករួយយើងនឹងត្រូវបានជន់នោះអង្គាមហើយគៀបស៊ីហើយសម្លាប់ហើយគេមិនយឺៗតែទេបើគេអត់បានដឹងថាយើងល្ងងង គេនៅស្ទើស្ទាក់តែពេលគេដឹងថាយើងល្ងងគេកាប់ហើយឡើងក្តីត្រូវ1500យក5000ឥឡូវហ្នឹងអាពួកលួយវាខុសហើយប៉ុន្តែបើនៅស្ទើស្ទាក់គេយក1500តែបើដឹងថាយើងល្ងង5000ឥឡូវហើយជំនួសវាសាកិច្ចពំរាងសន្តិភាពទីក្រុងប៉ារីសនេះរឿងដ៏សំខាន់យ៉ាងគេគឺជាបដិវត្តបដិវត្តដេញយួនចាញ់ពីកម្ពុជា បដិវត្តដីយួនចិនអាមេរិកាំងបារាំងបរទេសឆ្លៀនពីញចាញ់ពីកម្ពុជាជាបដិវត្តអៃគ្រីចដ៏សំខាន់បំផុតក្នុងប្រវត្តិសាស្ត្រ600ឆ្នាំរបស់ខ្មែរបដិវត្តអៃគ្រីចយ៉ាងម៉េចបដិវត្តអៃគ្រីចយ៉ាងម៉េចជុំរួមភាសាបដិវត្តអៃគ្រីចកាលណាតើពឹងអាមេរិកាំងនឹងយួនខាងតំបងឆ្នាំ70 75ដីយួនខាងជើងចាញ់ទេ ចាញ់ទេបងឡាយវិបុលចាញ់ទេកងទ័ពអាមេរិកកាំងជៀងប្រមាណជា71ម៉ឺនអ្នកចូលមកដើម្បីដេញវៀតកងវៀតមិញចាញ់ពីកម្ពុជាទម្លាក់ក្របបៃប្រមាណជាជាង2លានតោយួនវៀតកងចិនកុម្មុយនីហើយនិងសូវៀតចាញ់ទេចិនសូវៀតយួនវៀតកងចាញ់ទេយួនវៀតមិញចាញ់ទេហេ អាមេរិកាំងនឹងយួនហានបងចាញ់សង្គ្រាមកររថផាសក្រញាំរថចោខ្មែរបាត់សេនាប្រមុខលូណុលតុបទល់មិនបាន២ឆ្នាំផងក៏បះជើងចងាងអាមេរិកាំងចេញឆ្នាំ73ពួកសេនាប្រមុខលូណុលរបស់លូណុលត្រូវបានបះជើងថ្ងៃ17មេសា75ទីជំនួសមេសាឥឡូវយើងយកច័ន្ទនឹងយួនដឹកអាមេរិកាំងឈ្នះហើយច័ន្ទយួននឹងសូវៀតដែលយើងប្រេយ យកប្រេម៉ាគីយកច័ន្ទយួនសូវៀតដេញអាមេរិកាំងឈ្នះហើយតើឈ្នះទេច័ន្ទយួនសូវៀត3ឆ្នាំ8ខែ20ថ្ងៃតើខ្មែរឈ្នះទេខ្មែរអេបឹងច័ន្ទយួនសូវៀតដេញអាមេរិកាំងជោគជ័យហើយ73ឥឡូវច័ន្ទយួនសូវៀតគឺគ្រប់គ្រងខ្មែរម្ដង3ឆ្នាំ8ខែ20ថ្ងៃឆ្នាំ1977 ចន្ទនឹងយួនចាប់ដើមវ៉ៃគ្នានៅក្នុងទឹកដីខ្មែររឿងទឹកដីយួននឹងចន្ទវ៉ៃគ្នាមិនវ៉ៃមិនដឹងទេប៉ុន្តែភៀកគីខ្មែរដែលគាំទ្រដល់ចន្ទនឹងភៀកគីខ្មែរគាំទ្រដល់យួនសូវៀតបានបែកគ្ន ih ាយអីឡូវដល់ពេលយួនសូវៀតដេញចន្ទម្ដង77 78 79 7មករា79តើខ្មែរសល់អីខ្មែរពេលដែលហើយសូវៀតនឹងយួនមកដេញចន្ទអាមេរិកាំងហក់ចូលវិញប្លុក សៀមမឡេស៊ីអេនដូនេស៊ីហ្វីលីពីនសិង្ហបុរីចូលវិញភ្លុកជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាមេរិកកាំងបារាំងចាក់របស់អង់គ្លេសចូលមកភពទឹកនោះដី7989តើខ្មែរអសល់អីដូច្នេះនៅពេលដែលបងសួរថាកិច្ចប្រពន្ធសន្តិភាពទីក្រុងប៉ារី23ដុល្លារហ្នឹងតើវាខុសគ្នាដោយគ្នាជាមួយនឹងប៉បង្ការច្បាប់នោះដល់របៀបណាថាខ្ញុំមិនដឹងថាបងចង់និយាយច្បាប់អីទេ ពន្តែកិច្ចព្រមព្រៀងសន្តិភាពវិកងបរិយាធិជាតិប៉ាដេវ៉ាត់គឺការបង្កើតឯករាជ្យជួនពុយសាសខ្មែរដោយមានការធានាជាអលរឹកដោយភាគីបរទេសឆ្លៀនពៀនដល់ខ្លួនឯងហើយមានការធានាបញ្ជាក់ដោយអង្គការសហប្រជាជាតិតំណាងជាង190ប្រទេសដែលមានក្រមប្រសាសន្តិសុខអង្គការសហប្រជាជាតិជាអ្នករៀបចំនៅឡើយខ្មែរដោយពួកយើងនេះយល់ឬក៏មិនយល់ចេះឬក៏មិនចេះ ដើម្បីទីមទាតវ៉ាឲ្យអន្តរជាតិទាំងអស់នោះឲ្យភាគីហាតលីខេដែរបានសន្យាថាប្រកុលអេក្រីជាតិឯកមៃនោះគឺពួកគេទៅអនុវត្តកាតព្វកិច្ចវាជាសាលក្រមសាលក្រមប្រកាសថាយួនព្រមរត់ចេញពីកម្ពុជាហើយយួនចិនអាមេរិកកាំងសូវៀតសៀមព្រមរត់ចេញពីកម្ពុជាហើយវាជាសាលក្រម២0ឆ្នាំនៅអនុវត្តសាលក្រមគឺអង្គការសហប្រជាជាតិតើអនុវត្តឬអត់ហើយចុះបើមានអនុវត្តអូធារឲ្យយើងចាប់ចោលដាក់គុកចុះបើចោលដល់ហៃចេញពីគុក ទៅចាប់ចោលដាក់កុកវិញទៅមិនមែនចាប់ចោលមកកាត់ក្តីទៀតទេព្រោះក្តីនឹងកាត់ហើយនៅតាអានវត្តទេតើឥឡូវក្តីនឹងកាត់ហើយថាយួនព្រមប្រកុលអង់គ្លេសជាតិឲ្យខ្មែរយួនសូវៀតចិនអាមេរិកកាំងបារាំងសៀមព្រមប្រកុលអង់គ្លេសជាតិឲ្យខ្មែរចាប់បើគេបានអនុវត្តធ្វើមិនទៅមានធ្វើយ៉ាងម៉េចបដង្ងឲ្យគេអានវត្តតន្តីកាល័យនេះជំនួសថាបដិវត្តអង់គ្លេសហើយចាប់ពេលបដិវត្តអង់គ្លេសហើយបដិវត្តមួយទៀតគឺអីបដិវត្តសន្តិសុខនិងសន្តិភាពជាតិ រំសាយកងទ័ពខ្មែរទាំងអស់រំសាយកងទ័ពគមនីព្រៃការសកម្មភាពភូមិរំសាយកងទ័ពដែលយួនរៀបចំរំសាយកងទ័ពដែលចិនយួនរៀបចំរំសាយកងទ័ពដែលចិនយួនសូវៀតរៀបចំរំសាយកងទ័ពដែលអាមេរិកកាំងរៀបចំរំសាយកងទ័ពអាមេរិកកាំងសៀមរៀបចំរំសាយកងទ័ពដែលបុលរៀយៀបចំពេលរំសាយកងទ័ពបុលរៀអស់ខ្មែរមានសន្តិសុខសន្តិភាពទេមាននេះឲ្យហៅថាបដិវត្តសង្គ្រាមបង្កើតសន្តិភាព បាណាវាត់មួយទៀតគឺបាណាវាត់របស់កូមូនីប្រៃការសាករេភូមិឲ្យទៅជាប្រជាធិបតេយ្យខ្មែរមានកํานារប្រជាធិបតេយ្យហើយអ៊ុនតាក់ចូលមករៀបចំការបោះឆ្នោតដើម្បីឲ្យសេរីត្រឹមត្រូវរឿងធ្វើមិនទាន់សេរីមិនទាន់ត្រឹមត្រូវទើបយើងខំប្រឹងយ៉ាងនេះជនរួមជាតិមូលហេតុដែលគេមិនអានវត្តឲ្យត្រឹមត្រូវតាមកិច្ចព្រមព្រៀងសន្តិភាពពីកូមរីទើបខំប្រឹងផ្សាយយ៉ាងនេះណាបងផតនាការបងធីតាបងម៉ាក់សារ៉ា ខំប្រឹងផ្សាយដើម្បីអីដើម្បីឲ្យពូលសាសនេះចេះពេលចេះទៅគង់ដឹងថាខ្លួនឯងធ្វើអីទេវាមិនខុសអីពួកខ្ញុំទាំងពីរខំប្រឹងបង្រៀនអំពីរបៀបជីស្រះចិនចំត្រីអំពីរបៀបចិនចំត្រីអំពីរបៀបបដូទឹកត្រីអំពីរបៀបព្យាបាលជំងឺត្រីអំពីរបៀបផលិតនៅចំណៃត្រីនិងរបៀបបានផលត្រីយកតលក់ពួកខ្ញុំកំពុងតែពន្យល់អំពីចំណៃនៃការធ្វើហើយមានតែបងប្អូនទេនៅពេលដែលអ្នកណាហាត់អនុវត្តធ្វើអ្នកនឹងចេះធ្វើ អ្នកណាមិនហាក់រវត្តអ្នកនឹងអត់ចេះជាដរាបព្រោះពួកខ្ញុំមិនមែនទេវតាដើរជប់ទេมันអាចជប់ស្រាស់ហើយនឹងជប់ចំណេះឲ្យជនរួមវាសាចេះផ្លាច់ទេគឺមានតែចៃរំលែកអ្វីដែលពួកខ្ញុំមានហើយតាមទេស័កកាលៈនេះពន្យល់បានប្រហែលយកប៉ុណ្្នឹងมันអាចទៅដឹកជនរួមវាសាឲ្យចេះដោយស្រ োন សភាកាទេ ជំនួយវិសាត្រូវខំប្រឹងឲ្យចេះច្រើនជាងពួកខ្ញុំបានបានជាពិសេសអ្នកដែលឆ្លងកាត់របបហ្នឹងពេលដែលខ្ញុំពន្យល់ជំនួយវិសាមានរូបភាពពេញខួរក្បាលព្រោះធ្លាប់ឆ្លងកាត់អ្នកក្មេងចំនួនក្រោយមិនតាន់ឆ្លងកាត់ដោយតែខ្ញុំអញ្ចឹងគិតដោយប្រើហេតុហ្នឹងផលយើងយកហេតុទាំងផលមកនិយាយជំនួយវិសាប៉ានៃវ័ត លទ្ធិប្រជាធិបតេយ្យតម្កៃនេះសំខាន់ណាស់ធ្វើឲ្យខ្មែរយល់អំពីយន្តការសិទ្ធិមនុស្សមានអ្នកនេយកម្មផ្ទៃអង្គការសិទ្ធិជនផងមានអ៊ុដំស្រង់ការទន្ទឹមបន្តុកសិទ្ធិមនុស្សអង្គការសិទ្ធិជនប្រចាំនៅកម្ពុជា Office of the Commissioner for Human Rights នៅច្បារអំពើផងមានតាំងពីធម្មនុញ្ញអង្គការសិទ្ធិជនមានតាំងពីរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាដែលធានាដល់សិទ្ធិសេរីភាពពលរដ្ឋផងរហូតដល់រដ្ឋាភិបាលបានបង្កើតគណៈកម្មការសិទ្ធិមនុស្ស Cambodian Human Rights Committee ដែលដឹកនាំដោយលោកកែវរ៉ាមីពីមុនលោកអោវៀនទៀង ហើយប៉ុន្មានមានការរំលោភសិទ្ធិមនុស្សកាលឡើងអង្គការសិទ្ធិសហការអឺរ៉ុបប្រទេសសេរីប្រទេសប្រជាធិបតេយ្យដាក់សម្ពាធភ្លាមរស់ការបោះឆ្នោតមេដង្ណោះមួយមួយសេតប្រកាសថាខ្លួនគឺជាជនប្រជាធិបតេយ្យខ្លួនគឺជាជនរំលោភសិទ្ធិមនុស្សឃើញនេះគណៈប៉ប្រដាក់ក៏ខ្លួនឯងខំប្រងប្រកាសថាខ្លួនឯងស្រៃហាជាតិខ្លួនឯងមិនរំលោភសិទ្ធិមនុស្សខ្លួនឯងជាប្រជាធិបតេយ្យដែរតែខ្លួនឯងប្រដាក់ទេគណៈប៉គុំនេះគណៈប៉គុំនេះនៅក្នុងប៉ញ៉ៃអំពីលើក បងនិយាយវិចានហូបបាយតែមួយទេដាក់មក30បងណ៎ណាចង់ជួបម្ដងម្ដងលូនក្រាបលូនក្រាបសឹកជង្គង់អស់ហើយប្រទេសប្រជាធិបតេយ្យគឺត្រូវការមនុស្សដែលមានចាត់ប្រជាធិបតេយ្យហើយមនុស្សដែលមានចាត់ប្រជាធិបតេយ្យគឺជាមនុស្សដែលយកច្បាប់ជាធំមិនមែនយកអញទេមានអញមានប្រជាធិបតេយ្យអត់អញអត់ប្រជាធិបតេយ្យមានអញមានសេរីភាពអត់អញអត់សេរីភាពអញ្ចឹងវិញនឹង ជនប្រជាធិបតេយ្យជាជនដែលយកច្បាប់ជាធំព្រោះច្បាប់បង្កើតឡើងដោយតំណាងរាតំណាងរាបង្កើតដោយប្រជាពលរដ្ឋអញ្ចឹងមកតំណាងរាបង្កើតដោយប្រជាពលរដ្ឋតំណាងរាគឺទៅតែខែរដ្ឋអាការពានីតិបញ្ញត្តិនីតិប្រប័ណ្ណនីតិតឡាការឲ្យអាយក្រេដាច់ឡាយគ្នាបញ្ជាក់តាមពុទ្ធធម៌សង្ខេបប៉ុន្តែវិញយើងសភាផងក៏មិនដឹងប៉ុន្តែមួយទៀតចாគឺបរិវត្តិភ្នត់កំណត់ពលរដ្ឋ ក្នុងដំណាក់កាលអន្តរការីគេបញ្ជាក់ឲ្យថាដើម្បីឲ្យខ្មែរនោះគឺខ្មែរត្រូវតែធ្វើឲ្យពលរដ្ឋជាពលរដ្ឋប្រជាធិបតេយ្យតើពលរដ្ឋមានមានស្គាល់សិទ្ធិនិងសេរីភាពខ្លួនឯងហើយឬនៅមានស្គាល់កាតព្វកិច្ចរបស់ខ្លួនហើយឬនៅមានចេះប្រើប្រាស់សិទ្ធិនិងសេរីភាពរបស់ខ្លួនហើយឬនៅមានចេះទៅជាងគួយខ្លាចវិញអូអាយញីសពនោះអាយចាំមើលកចាំដាក់កុកអញឃើញកាតព្វកិច្ចរបស់ខ្លួននោះ អឺហ្អែងចាំមើអាហ្នឹងពួកហ្នឹងនិយាយច្បាប់ហ្នឹងឃើញគេនិយាយច្បាប់ចឹងគេចាំមើហ្អែងចាំមើមិនយូរទេគេចាប់ដាក់គុកហើយហ្អែងចាំមើហើយដល់ពេលខ្ញុំនិយាយ1000ពួកយើងនិយាយ1167ថ្ងៃហើយអត់មានគេចាប់ដាក់គុកអាហ្នឹងក៏ទុយហ៊ុនសែនហ្នឹងអាហ្នឹងក៏ទុយគណៈបកប្រយោជន៍ចឹងបានគ្មានអាណាចាប់វានេះវាតែវាចឹងហ៎វាតែចាំមើងាយច្បាប់ចឹងហ៎អឺហ្អែងនិយាយច្បាប់បាន C ហើយនិយាយចោល C ហើយគ្រូឯងចឹងបើខ្លាំងណាស់មិនក៏មិនចេញពីផ្ទ បំកីកាន់ ngoap ហាមនុស្សទាំង lain ណាដែលយកចាប់ប្រជានសេរីហៅថាមនុស្សចលីនណាស់ពីថ្ងៃនោះតើខ្ញុំមិនដឹងថាណាជនទាំង lain ណាដែលមិនគ្រូចាប់ដៅដោយចលីនអញ្ចឹងតែមើលហេតុមិនមានផ្ទះវិញមើលមើលមើលគេគេឈ្មោះដីណាមិនណៃមានប្លង់ផ្ទះទេចលីនគេនោះកន្លែងណាសាមសាមឈ្មោះរបស់គាត់អញ្ចឹងហេតុស៊ីតាដីឈូសចាញ់ដីទៀតចលីនមនុស្សចលីនអា៎វីមនុស្សចលីននេះហាក់ខ្លួនឯងណាខ្ញុំមិនហៅជូននរដែរទេ អានជូលេនអើយអញមិនត្រូវការចាប់ទេអានជូលេនប្រាប់គេចឹងទៅព្រោះថាចូលេនកៃលូវាប្របាក់ចាប់នេះអញឆ្កែអើយអញឆ្កែអញមិនដែលត្រូវការចាប់ទេអ្ហាទាំងអញនៅមួយថ្ងៃៗអញមិនដែលមានប្លង់ដីទេអើយអញត្រូវការទេអ្ហាទិញឡានទិញម៉ូតូហើយអញមិនដែលទៅធ្វើពាក់មីមិនដែលទៅលើបានដៅបោះព្រោះអញឆ្កែខ្ញុំមិនមែនថាឲ្យជន់រួមពីសារទេខ្ញុំថាជន់ទាំងឡាយណាស់ដែលមើងងាយចាប់សោបចាប់ព្រោះបើអ្នកជាមនុស្សរឿងអីត្រូវស្អប់ចាប់ខ្ពើមចាប់ បំផ <laughs> ្លាញច្បាប់ចូលរួមបំផ្លាញច្បាប់ណាដូច្នេះទីឲ្យបដិវត្តពលរដ្ឋហ្នឹងគឺបដិវត្តអីឲ្យពលរដ្ឋចូលច្បាប់ជាគោលឲ្យពលរដ្ឋចេះច្បាប់ហើយពេលពលរដ្ឋចេះច្បាប់ពលរដ្ឋចេះតាមដានគណៈកម្មការភូមិឃុំពលរដ្ឋចេះតាមដានគណៈគណៈកម្មការជាតិតាំងពីគណៈកម្មការរៀបចំការបោះឆ្នោតជួរបពលរដ្ឋចេះធ្វើនយោបាយតាមដានតំណាងរាស្រ្តតាមដានសមាសភាពប្រតិទិនរដ្ឋាភិបាលតាមដានទីស្តីការគណៈរដ្ឋមន្ត្រីយូអិនប្រេតាមដានរដ្ឋមន្ត្រីទាំងអស់ តាមតាមច ਵਾਈ ខែកណ្ច ਵਾਈ ស្រុកតាមតាមតូឡាកាយើងដឹងយើងយល់យើងចេះអូយស្រ োন ពូធ្វើដូចស្រ োন អញឈួតហើយអញមិនដែលឃើញអញនៅបារាំងអញនៅសុយអែតអញនៅអាល្លឺម៉ង់អញនៅអាមេរិកអញនៅជប៉ុនអញមិនដែលឃើញពលរដ្ឋណាចេះច្បាស់ទេនិយាយម្ដងទៀតនៅណាមិញនៅណានៅអាមេរិកកាំងណាស្រ োন នៅអ្ហមរេកកាំងនៅបារាំងពលរដ្ឋនៅនេះគេមិនដែលគោរពច្បាប់ទេស្រ োন អញមកនៅស្រុកបារាំងមកនៅស្រុកអាមេរិកកាំងនៅអូស្ត្រាលីមកនៅជប៉ុនទៅគេគ្មានដែលគោរពច្បាប់ទេស្រ োন អើយគេដើរម្ដងម្ដងហ្នឹងអញខើញគេដើរដូចឆ្កែណានៅជប៉ុនណាគេមិនដែលដើរតាមច្បាប់ទេជនជាតិជប៉ុនគេមិនគោរពច្បាប់ទេងាប់បហើយហែងមិនដែលទិញសុកក្រៅវិញហែងចេះថាមកស្រ োন អញនេះណាអាហែងមកនៅអាមេរិកហែងមកនៅបារាំងហែងមកនៅស៊ុយឯតែនៅអូស្ត មានរដ្ឋាភិបាលចេះច្បាប់ទៅប្រទេសគេចំណើនហែងដល់នេះនេះអីហានៅស្រុកគេហែងនៅស្រុកអូស្ត្រាលីនៅស្រុកបារាំងនៅស្រុកអីនេះមន្ត្រីគេចេះច្បាប់អញ្ចឹងហើយពលរដ្ឋគេមិនដាច់ចេះច្បាប់ផងហើយចូលឯងខំប្រឹងចេះច្បាប់ស្អីហាអញ្ចឹងហីមើលបងជីវិតកម្មករបងរសវណ្ណាបងរសវណ្ណាកំពុងនិយាយនង់ហើយជាអវ័យបងរសវណ្ណាបងរសវណ្ណា ចូលឡាយផ្ទល់ហើយលើបាននេះបងรู้ថាណាបងចូលផ្សាយផ្ទល់ឲ្យលើបាននេះຄືຈະເສດໂດຍຈະມະນຸດເຈົ້າດັງຫາຍແນ່បើជាມະນຸດນານឹងឆ្លើយតែបើແມນມະນຸດຕິມາឆ្លើយຕິបងรู้ວ່າណាចូលផ្សាយផ្ទល់បានຫຼືກໍອັດຂ້ອຍ និយាយអំបញ្ញនិយាយរឿងបដិវត្តពលរដ្ឋឲ្យពលរដ្ឋមានសិទ្ធមានសេរីភាពឲ្យចេះឲ្យដឹងឲ្យយល់ប្រោរប្រាសសិទ្ធសេរីភាពរបស់ខ្លួនໃຜបងចង់ដោះស្រាយរឿងអីចូលផ្សាយផ្ទាល់មកកុំចាំបាច់នៅអឺតលើមអឺតលើមចូលផ្សាយមកខ្ញុំមានសំណួរតែមួយពីទៀតចូលផ្សាយចូលផ្សាយផ្ទាល់បានឬក៏មិនបងຮູ້បាណាណ៎នៅណានៅជាមួយស្មានណា អងអងប្រស្រែអងប្រស្រែដូចជានៅស្វ័យរៀងអងប្រស្រែនៅស្វ័យរៀងហ្នឹងហីយើងជីកកាត់ថ្ងៃមុនបងรู้ថាណានៅទីបាទនៅពេលដែលខ្ញុំនិយាយអំពីកាតាបប្រកိတ်ពុររត់ឲ្យចេះឲ្យដឹងឲ្យយល់អំពីកាតាបប្រកိတ်របស់ខ្លួនគឺដើម្បីឲ្យចូលរួមជួយថែរក្សាជាតិមាតុភូមិហើយបងតសេរឿងស្អីគេរឿងសារៃភៀបមកពីណាពីណី មកចូលមកបងតោះជឿនោះមិសាអំាញ់មិញមានអ្នកសួររឿងកិច្ចពុំពៀងឥឡូវទឹមមកខ្ញុំសាររឿងដំណាក់ការអន្តរជាតិហើយខ្ញុំសារទី2គឺខ្ញុំសារការថែរក្សាការពាធធានាជាអន្តរជាតិនៅបូរណភិភពអន្តរជាតិអង់គ្លេសអន្តរជាតិខ្មែរដែលមានទាំងអស់8មេត្រា8មេត្រា 8មេត្រានោះគឺតំបន់110ដល់270ដល់274គេសរសេរល្អអត់ល្អអំពីក្បួនលុបចោលកិច្ចព្រមព្រៀងសន្ធិសញ្ញាទាំង laina ដែលភាកីឬកណៈប៉នយោបាយផ្លូវក្រមជាមួយយូនកណៈប៉នយោបាយផ្លូវជាមួយចិនកណៈប៉នយោបាយផ្លូវជាមួយយូនសូវៀតចិនជាមួយអាមេរិកកាំងបារាំងជាមួយសៀមឡារវាងចុលអាណាននយោបាយណាមួយឬក៏ជាមួយនឹងរដ្ឋាភិបាលអាយ៉ង រដ្ឋាភិបាលដែលលើកបន្តប់ដោយយួនរដ្ឋាភិបាលលើកបន្តប់ដោយចិនដោយអាមេរិកាំងដោយសូវៀតគឺត្រូវតែលុបចោលកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាទាំងអស់នោះចោលឯបំមិនលោកគឺគេមានឲ្យប្តឹងផ្ដាល់នៅមេដ្ឋាទី5 2273 274គឺលុបចោលឯកិច្ចព្រមព្រៀងសន្ធិសញ្ញានិងបើមិនមានការលុបចោលគឺមានការប្តឹងផ្ដាល់ទៀមទាតវ៉ាដោយមានក្រមព្រះសាស្រ្តសនសុខអង្គការសាធារភាពចាំទទួលក្តី ដោយមានសហប្រធានបារាំងនៅឥណ្ឌូនេស៊ីចាំទទួលក្តីដោយមានក្រុមប្រឹក្សាសារសន្តិសុខអង្គការវិទ្យាឈ្មោះអាញាធមមានសមត្ថភាពសមត្ថភាពឯអង្គការវិទ្យាតូឡាការអន្តរជាតិចាំប្រឹងប្រល់ចាំទទួលនៅពាកបណ្ដឹងទាំងអស់នោះជំនួសមកវិញអត់អីទេពួកកាណីអរគុណសន្តិភាពនោះគឺពួកយើងទៅចែកអត់ទៅរឿងដំណឹងប្រាំទៅស្នានទេសាក់ស៊ូហើយទៅចែកគ្នាអត់ទៅរឿងទេ มันមិនមែនខ្ញុំមិនមែនគាត់គឺយើងទាំងពីរស្ដាប់គ្នាមិនបានណាខ្ញុំដឹងខ្ញុំដឹងអស់កូនតាបងគោលាន់ដើមដើមដើមឆ្នាំឃើញគាត់ថតជាមួយស្មៀននៅក្នុងអង្គប្រសែទេមានមិត្តរហូតដល់ស្មៀនឃុំហ៎សិសិបើបែរតែជាស្មៀនឃុំផងក៏មិនដឹងចាំមើលមើលម្ដងទៀតបើខ្លួនជាស្មៀនឃុំខ្លាចពលរដ្ឋចេះច្បាប់ណាស់ទៅហ៎ ខ្លាច់ពូរដ្ឋចេះដឹងយល់អំពីសេរីភាពសិទ្ធិរបស់ខ្លួនណាស់ទៅឯងធ្វើស្មានសំដែរហាស្មានអីស្មានអីខ្លាច់ពូរដ្ឋចេះដឹងយល់អំពីកាតព្វកិច្ចស្មៀតហាស្មានអីហាតើឡើងតាមណាស្មានឡើងតាមណាបើស្មានឡើងតាមច្បាប់ហេតុអអ្វីនិយាយច្បាប់បែរទៅជាភ័យខ្លាចម្លេះអ้าวបងវាសនា ជំនួសពួកខ្ញុំក៏ចង់លើវើយដែរហើយពួកដល់ម៉ោងទៅទៀតសម្ប័យសភារយាយរឿងចំណុចខ្លឹមសារចុងក្រោយគឺអមិញអមិញខ្លឹមសារទី2ធំខ្លឹមសារធំទី3គឺការស្តារកសាងកម្ពុជាឡើងវិញមិញមានអ្នកសួរថាតើកិច្ចប្រំពរៀងសន្តិភាពកងរីមានខ្លឹមសារខុសអំពីច្បាប់ដែរបង្កើតដោយប៉ាយ៉ាងម៉េចឥឡូវពួកខ្ញុំបញ្យលខ្លឹមសាររបស់កិច្ចប្រំពរៀងគឺការស្តារកសាងកម្ពុជាឡើងវិញការស្តារនិងការកសាងកម្ពុជាឡើងវិញ មាន13ចំណុចបងប្អូនអាចធ្វើការអានលំអិតសិផលកិច្ចប្រំមានសន្តិភាពទីក្រុងប៉ារីសបងសៀងលៀងប្រសិនបើនៅតើបតែសេសេ common 7នាទីមុនទេប្រសិនបើបងមានគុណលក្ខណ៍ល្អឬក៏ធ្លាប់ដឹកនាំប្រទេសឬក៏និយាយអ្វីដែលមិនពលទឹកមាត់ ដឹងតែអវ័យដែលបងនិយាយនោះជួយជាតិសុំចូលរួមផ្សាយជាមួយពួកខ្ញុំផងមានវិធីសាស្ត្រ២ទីមួយប្រសិនបើអាចជួបផ្សាយលើនេះបានអាចសរសេរបច្ច័យពួកខ្ញុំភ្ជាប់ពួកខ្ញុំទៅទំនាក់ទំនងទៅបងទី២អាចជួបគ្នាបន្ទាល់ជាវេទិកាសាធារណៈហើយធ្វើការជជែកដេញដោលគ្នាទៅពុទ្ធជាចង់ដឹងពុទ្ធជាចង់រៀនពីមនុស្សដែលចេះដឹងណាស់ ដែលអាចចូលរួមជួយដល់ជាតិមានប្រយោជន៍ដល់ជាតិក្បួនដែលបងគិតថាมันពុលទឹកមាត់ហ្នឹងមានប្រយោជន៍ដល់ជាតិពួកខ្ញុំក៏ចង់ចូលរួមជជែកពិភាក្សាចង់រៀនមើលតើក្បួនហ្នឹងល្អក្បួនហ្នឹងអាចយកទៅបង្កើតគំរូភាបាន100ឆ្នាំ200ឆ្នាំដល់អ្នកចំនួនក្រោយបបណាជួយឆ្លើយផងប្រសិនបើសរសេរខមមិននៅទីនេះ ជាជនក្លាហានជាជនស្រឡាញ់ជាតិជាជនចង់ចូលរួមការពារជាតិសូមធ្វើការបញ្ជាក់ត្រង់សក្តិសិទ្ធិលំការស្ដីពីកសិដ្ឋានការកសាងកម្ពុជាឡើងវិញ13ចំណុចដែលបងប្អូនអាចធ្វើការអានលំអិតតែខ្ញុំសូមធ្វើការបញ្ជាក់នៅក្នុងចំណុចគោលថាសក្តិសិទ្ធិលំការស្ដីពីកសិដ្ឋានការកសាងកម្ពុជាឡើងវិញគឺភៀកគីហតថលេខៃជាអ្នកមានកាតព្វកិច្ចធ្វើបែបណាស្ដ๋าធ្វើបែបណាកសាង រាល់អ្វីដែលខ្មែរស្ដារនឹងកសាងស្ដារនៅអ្វីដែលមានការរងស្ទះកសាងនៅអ្វីដែលខ្មែរពុំទាន់មានពុំដែលមានប័ណ្ណពិសោធន៍ពុំដែលមានគម្រូភាពដូចជាការកសាងសំដោះដោយជាការកសាងឡើងវិញរឿងលទ្ធិប្រជាធិបតេយ្យរឿងសិទ្ធិមនុស្សព្រោះខ្មែរធ្លាប់រងនោមតាមបែបគុំនេះតាមបែបបដិការអញ្ចឹងប័ណ្ណពិសោធន៍នៃការរងនោមតាមបែបប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សឲ្យប្រជាជនចូលរួមធ្វើនយោបាយគឺ ពរដ្ឋខ្មែរនិងខ្មែរអត់តួនមានបົດពិសោធន៍ដូច្នេះហើយបានជាមាន13ចំណុចសិក្ត្រេសឡើងការស្ដី២ការស្ដារនិងកសាងកម្ពុជាឡើងវិញបដោតទៅលើនយោបាយសេដ្ឋកិច្ចសង្គមធម៌វប្បធម៌ហើយការផ្ដោតជំនួយជាអតិបរមាដល់ខ្មែរពីភៀកគីហាត់លេខៃក្នុងការស្ដារនៅក្នុងការកសាងពីព្រោះដើម្បីកុំឲ្យកម្ពុជា គឺទៅខ្័យបលបរទេសណាទាំងអស់ដែលធ្វើឲ្យកម្ពុជាអាចមាននៅអស្ថិរភាពអាចធ្វើឲ្យកម្ពុជាបែកបាក់អឯកភាពអាចធ្វើឲ្យកម្ពុជានៅពេលដែលទៅខ្័យលុយបរទេសបែជាคล้ายទៅជាចំណៃរបស់បរទេសដែលចង់ឈ្លានពៀនខ្មែរប្រើប្រាស់នយោបាយឬក៏ដាក់អធិពលឬក៏ដាក់នៅឬក៏យើងហៅថា របបគូខៅមុន1991កាត់ឡាងសូមអានលំអិតដូចខ្លួនឯងចោះពួកខ្ញុំគង់តែនឹងធ្វើការបកស្រាយដល់ជាបន្តបន្តប្រកាសធ្វើការបកស្រាយលងាយក៏ធ្វើការបកស្រាយដើម្បីធ្វើការទាញរហូតទៅដល់ថ្ងៃ23ដុល្លារសង្ខេបពីគូលខ្លိုင်းនេះស្ដានគរសាងកម្ពុជារវិញបញ្ជាក់ឲ្យច្បាស់ជំនួសពិសានណាស្ដាបានន័យថារបស់ខ្មែរដែលខូចយកមកជួសជុលប្រើបាន គឺស្ដារទៅស្ដារកសាំងកសាំងបានកគឺធ្វើឲ្យកើតសាំងធ្វើឲ្យថ្មីឡើងធ្វើឲ្យលិចឡើងកសាំងគឺធ្វើឲ្យវាកើតឡើងថ្មីជឿនោះថាស្ដារអីតិចស្ថាបទៅដេញជុនជាតិតាមភេតតែចាញ់វិផ្ទះអោះ ទឹកទៅយកដីពលរដ្ឋខ្មែរយកដីស្រែចំការលិញកាប់សម្រាប់ពលរដ្ឋខ្មែរចាប់ពលរដ្ឋខ្មែរដាក់គុកថាពលរដ្ឋខ្មែរយកដីរដ្ឋយកដីឯកជនចោះពាកថាស្ដាគឺបាពលរដ្ឋខ្វះទឹកស្ដាស្រះស្ដាបឹងស្ដាទន្លេស្ដាប្រឡាយមិនមែនតែយកដីពលរដ្ឋទេអភិវត្តស្អីក្នុងកិច្ចពង្រាងសន្តិភាពវិកងបារីគេឲ្យស្ដា ស yes. ្ដាបើវត្តអារាមបាក់បែកទៅជួសជុលរៀបចំឡើងវិញស្ដាសាលារៀនបែកបាក់បាក់តិទីតាំងមានខ្វះតៃអាគាស្ដាស្ដាគឺធ្វើឲ្យរបបណែកំពុងមានឲ្យប្រើប្រាស់បានស្ដាចោះកសាងខ្មែរមិនដែលមានប្រជាធិបតេយ្យ ត្រូវបង្កើតយន្តការប្រជាធិបតេយ្យខ្មែរមិនដែលមានការគោរពសិទ្ធិមនុស្សបានពេញលេញត្រូវបង្កើតយន្តការសិទ្ធិមនុស្សខ្មែរមិនមានការទូតជាមួយក្នុងប្រទេសសេរីប្រជាធិបតេយ្យប្រទេសកុម្មុយនីសប្រទេសប្រជាការឲ្យស្មើភាពគ្នាត្រូវបង្កើតយន្តការប្រព័ន្ធនៃការដឹកនាំប្រទេសតាមបែបតាងយីកាទូតបង្កើតមុតឲ្យចលនជាងបង្កើតសត្រូវនឹងសន្តិការសាងឲ្យ ជឿទៅវាមានចៅណាស់២តំណប់ចំណុចណាស់របៀបនៃការស្ដារកសាងកម្ពុជាឡើងវិញនេះដោយមិនដាច់ហៅថាប្រជាធិបតេយ្យបងគង្គមុនីប្រជាធិបតេយ្យតាមន័យធម្មតាតាមបច្ចនានុក្រមគឺប្រជាបូកនឹងអធិបតេយ្យគឺយកមនុស្សដែលមានចំនួនច្រើនជាធំនេះតាមបច្ចនានុក្រមតែតាមច្បាប់ តាមនយោបាយតាមការដឹកនាំនយោបាយប្រជាធិបតេយ្យបានអីទៀតយ៉ាងម៉េចប្រជាធិបតេយ្យគឺជាប្រទេសដែលយកច្បាប់ជាធំចោះច្បាប់អីបានកើតប្រជាធិបតេយ្យកើតច្បាប់ជាធំច្បាប់អីមិនមែនច្បាប់បដិការដែលបង្កើតដោយបុគ្គលម្នាក់ទេមិនមែនច្បាប់គមនីបង្កើតដោយប ක් មួយទេប ක් នឹងចង់ថាឲ្យចេះចេះចង់ថាឲ្យរួយរួយមិនមែនទេប្រជាធិបតេយ្យនេះ គឺជាប្រទេសដែលយកច្បាប់ជាធំហើយច្បាប់នោះគឺកាលចេញមកអំពីតំណាងរាសតំណាងរាសគឺជាជនដែលត្រូវបានជាប់ឆ្នោតដោយប្រជាពលរដ្ឋជាអ្នកបោះឆ្នោតឲ្យប្រជាបោះប្រជាពលរដ្ឋបោះឆ្នោតដោយសេរីនិងត្រឹមត្រូវការបោះឆ្នោតសេរីនិងត្រឹមត្រូវត្រូវការបោះឆ្នោតសេរីនិងត្រឹមត្រូវត្រូវបានលុះថាតែទាំងមុនបោះឆ្នោតកំឡុងពេលបោះឆ្នោតក្រោយពេលបោះឆ្នោតទាំងពលរដ្ឋ ទាំងគូជោបគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតទាំងគណៈបណិយោបាយគឺត្រូវមានសិទ្ធិសេរីភាពដើម្បីៀបចំការបោះឆ្នោតសេរីត្រឹមត្រូវត្រូវមានតុលាការអឯករាជដើម្បីមានតុលាការអឯករាជប្រទេសត្រូវមាននីតិរដ្ឋនីតិបញ្ញត្តិនីតិប្របបាននីតិទូទៅការអឯករាជដូចយ៉ាងនេះដូច្នេះប្រទេសមួយជាប្រទេសដែលពលរដ្ឋអាចជ្រើសរើសមេតំណងបានបោះឆ្នោតជ្រើសរើសមេតំណងបានលុះត្រាតែលុះត្រាតែ ប្រជាពលរដ្ឋមានសិទ្ធិសេរីភាពអញ្ចឹងហើយថាប្រទេសប្រជាធិបតេយ្យគឺជាប្រទេសដែលយកច្បាប់ជាធំដែលច្បាប់នោះកើតទិញពីពលរដ្ឋហើយជាច្បាប់ដែលគោរពការពារដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋរដ្ឋាភិបាលគឺចុះសច្ចាបាននៅក្នុងកតិកាសញ្ញាអន្តរជាតិនិងសិទ្ធិពលរដ្ឋនយោបាយសិទ្ធិសង្គមគួសង្គមធម៌ប astrophe ឲ្យពលរដ្ឋចូលរួមធ្វើនយោបាយពលរដ្ឋមិនចេះធ្វើនយោបាយបងរៀនពលរដ្ឋអាចធ្វើនយោបាយ ឲ្យស្គាល់មេរឹកណាំឲ្យស្គាល់កាតាប់គេខ្លួនឯងឲ្យស្គាល់ឲ្យចេះឲ្យដឹងអំពីសិទ្ធិនិងច្បាប់របស់ខ្លួនល่ะមានច្រើនទៀតប៉ុន្តែកលះអញចេះពុញយល់ឡើងវិញប្រទេសមួយហៅថាប្រទេសប្រជាធិបតេយ្យកើតបានលុះតាតៃមានសភាជាតិជាសភាតំណាងរាស្ត្រសភានិតិបញ្ញត្តិមិនមែនសភាតំណាងបកទេមិនមែនបោះចោលឲ្យបកហើយបករឹះតំណាងរាស្ត្រទេគឺបោះចោលឲ្យតំណាងរាស្ត្រតំណាងរាស្ត្រគឺនៅក្បែររាស្ត្ររាស្ត្រនៅក្បែរតំណាងរាស្ត្រស្គាល់សក់ទុកគ្នាទៅវិញទៅមក ច្បាប់ដែលខ្លួនបង្កើតនៅក្នុងសភាបម្រើប្រយោជន៍ប្រជាពលរដ្ឋពងរៀងច្បាប់អីក៏ដោយវិសោធនកម្មកែប្រែច្បាប់អីក៏ដោយលុបចោលច្បាប់អីក៏ដោយគឺតែខាតត្រូវតែដើម្បីប្រយោជន៍ប្រជាពលរដ្ឋដើម្បីប្រយោជន៍មន្ត្រីអនុវត្តនៅមូលដ្ឋានទីត្រីកាកណានរ៉ុនប្រៃនយោបាយរដ្ឋមន្ត្រីប្រធាននីតិប្បញ្ញត្តិព្រះមហាក្សត្រមេភូមិគណៈកម្មការភូមិមេឃុំគណៈកម្មការឃុំនឹងចាំខ្សែគណៈកម្មការស្រុកគណៈកម្មការខេត្តត្រូវតែជាមន្ត្រីសាធារណៈមិនជាមន្ត្រីបាក់មិនជាមន្ត្រីអញមិនមែនជាមន្ត្រីនៅអ្នកការទេមន្ត្រីដែលអនុវត្តច្បាប់ ទូឡាការវិញជាតុលាការអៃក្រេតចៅក្រមមេធាវីគឡាបញ្ជីគណៈកម្មការកាកដីត្រូវតែជាបកគលសាធារណៈប្រកាសទ្របឲអស់ប្រកាសជាប់ទាំងអស់គ្នាប្រវត្ត okay. ិមកវិណាឆ្លប់ធ្វើឆ្កែឆ្លប់ធ្វើឆ្មាឯងប្រកាសឲអស់មកបើជាមេធាវីគឡាបញ្ជីជាមនុស្សស្អាតស្អំរស់ការចំណាយរបស់ខ្លួនត្រូវប្រកាសជាសាធារណៈខ្លាចអីប្រកាសបើខ្លួនជាតុលាការអៃក្រេតរស់ការចំណាយរបស់តុលាការចំណាយលឺអីចំណាយលឺមន្ត្រីឯង គណត្រីចោះតាមមូលដ្ឋានឯងចាយលើអីខ្លះប្រកាសជាសាធារណៈព្រោះវាជារបស់ពលរដ្ឋនេះហៅថាប្រទេសនីតិរដ្ឋគឺជាប្រទេសដែលមានអំណាចនីតិបញ្ញត្តិនីតិបតបត្តិនិងអំណាចតឡការឯកការីចដាច់ដូចឡៃពួកគ្នាហើយបើគ្មានតឡការឯកការីទេមានប្រជាធិបតេយ្យមកវិញណាតឡការអាចចាប់រដ្ឋប្រីអាចចាប់ព្រះមហាក្សត្រអាចចាប់រដ្ឋប្រីអាចចាប់តំណាងរាជដាក់គុកដាក់ចោលបាន ព្រោះគេអំណាចដាច់ដលៃជាអំណាចអេរិកសំបីតំណាងនេះក៏អាចចាប់ដែរប៉ុប៉ុណ្្នឹងចុះពួកខ្ញុំត្រូវបន្តដំណើរទៅមុខទៀតជំនួសថាមិនតวนចូលដល់ភូមិពេញណិឡៃទេមិនតวนទេអញ្ចឹងពួកខ្ញុំមានគំនិតប៉ុណ្្នេះបងប្អូនឯងចង់បានសៀវភៅកិច្ចព្រមព្រៀងសន្តិភាពវិកុមរីសូមបន្តសរសេរស្អែកបានបញ្យុលបន្ថែមតើតើអូនតាក់ធ្វើអ្វីខ្លះដើម្បីដកកងទ័ពបរទេសចេញពីកម្ពុជាសំទោសដោយសារតែពួកខ្ញុំដូរទីកន្លែង lain ផងឲ្យជំរំតែរោមិនចាស់ផ្ទះឃើញ ព្រោះតាមរបស់ស ਾਇ នទីនេះត្រូវជួបគាត់ព្រោះសន្យាមិនចង់ឲ្យខកសុភីមិនឯងចង់បញ្ចប់អញ្ជើញសូមជួយបិទសំណួររបស់បងសៀបសាទបន្តិចសិនដោយសារតែបងសួរក្នុងឧបសម្ពន្ធទី2ដដតែទេពួកខ្ញុំនឹងធ្វើការឆ្លើយនៅក្នុងថ្ងៃស្អែកណាព្រោះចំណុចហ្នឹងវាមានកលិះកលក្ខបន្តិចនៅក្នុងការធ្វើការ ទៀងនឹងធ្វើការចែករំលែកដូច្នេះដោយសារពួកខ្ញុំស្អែកត្រូវបន្តបកស្រាយឧបសម្ព័ន្ធទី2ដូច្នេះចាំមើលពួកខ្ញុំបកស្រាយថ្ងៃស្អែកបងបងអត់បានស្ដាប់ថ្ងៃស្អែកពួកខ្ញុំនឹងបញ្ជាក់នេតិដើម្បីឲ្យបងយកទៅធ្វើការស្ដាប់ដូចគ្នាដែរជាមួយបងប្អូនជំនួសភាសា អ្នកដែលមើលកັບផ្សាយនេះផ្ទាល់អ្នកដែលមើលកັບផ្សាយនេះនៅពេលក្រោយបន្តែថាចប់ពីកັບផ្សាយបើមានជីសំណួរសូមសរសេរសំណួរនឹងពួកខ្ញុំអត់ដែររំលងខមមិនបងប្អូនជំនួសភាសានោះទេនៅបន្តមើលខមមិននៅបន្តឆ្លៃឆ្លងហើយសំណួរខ្លះក៏ពួកខ្ញុំយកទៅធ្វើជាវីដេអូខ្លីដើម្បីភ្ជាប់ការបញ្ញល់បញ្ជាក់តែម្ដងដូច្នេះ បងប្អូនដែលចង់បានសៀវភៅអាយុយឺតកិច្ចប្រុំប្រសិទ្ធភាពទីក្រុងប៉ារីសៀវភៅច្បាប់ផ្សេងៗទៀតពួកខ្ញុំមាននិងសៀវភៅប្រវត្តិសាស្ត្រស៊ីសេដលតាវ៉ាន់ឌីក៏អនសូមតាក់លេខទូរស័ព្ទនឹងបញ្ជាក់នៅទីនេះបងហួយៗពួកខ្ញុំនឹងធ្វើការបញ្ជាក់នៅក្នុងថ្ងៃស្អែកតាមម៉ោងដដែល5កន្លះ7កន្លះថ្ងៃនេះសូមថ្ថៃអង្គមលាសូមជុំរៀបលាសុខសប្បាយ